បងប្អូនឥឡូវចូលវគ្គថ្មីទៀតហើយកូនលើទូរស័ព្ទបានទេកូន2 3នេះខ្ញុំអត់បានចូលវគ្គថ្មីនោះណាបាទបាទបាទបានអញ្ចឹងសង្ឃឹមថាបងប្អូនមកជួយជៀវបន្ថែមបាទឥឡូវកំពុងតែរញ៉េរញ៉ៃបន្តិចបានដូចស្អាងថ្ងៃនេះអត់មានអ្នកជួយទេបាទអូធ្វើតាទៅណាកូនយកធ្វើមកធ្វើទៅស្អីបាទធ្វើឃីវឃើញធ្វើទេឃើញឃីវអឺយកមកបាទអរគុណទាំង3មកអរគុណកូនទាំង3មកស្រួលបាទអញ្ចឹងខ្ញុំមកតែមានតម្លៃពិសេសបាទសម្រាប់ថ្ងៃនេះអឺអរអីកូនឥឡូវបងប្អូនណាចូលទស្សនាការ live complete បាទជួយ share ឲ្យហើយបាទថ្ងៃនេះខ្ញុំរៀបចំអីវ៉ាន់ពីផ្សារមកអើយមករៀបហើយយូបាទមករៀបហើយយូបាទអញ្ចឹងសង្ឃឹមថាបងប្អូនណាជួយចែករំលែកបន្ថែមអាគឺតម្លៃធានាជួយថាល្អហើយខ្លាំងតែម្ដងបាទតោះយើងទស្សនាទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនមក complete ជួយតាមដាននិងបន្តការ share ហើយជាពិសេសជួយ share ម្នាក់មួយបាទទៅតែមកដល់ផ្ទះមិញចង់យឺតបាទចង់យឺតទៅហើយហើយដល់ហៅមកចង់តន់បាទមកអញ្ចឹងខ្ញុំនិយាយបន្តិចបាទថ្ងៃនេះគឺមាន stock ចូលប្រភេទបាទសេរីខ្ពស់ខ្ពស់ច្រើនបាទដូចជា Samsung LG Huawei ឥឡូវខ្ញុំចាក់ចម្រៀងបន្តិចដើម្បីខ្ញុំរៀបឥវ៉ាន់ជូនសម្រាប់បងប្អូនណាដែលមិនទាន់បានសេះមកចូលសេះអាហើយមកចូលសេះអាហើយដើម្បីទទួលបានប្រម៉ូសិនតែពីមាញ់បន្តិចបាទសេះអាហើយសិនសេះអាហើយសិនថ្ងៃនេះអត់បាញ់ពុកម៉ាក់ទេមកឈប់បាញ់វាមួយថ្ងៃថ្ងៃនេះអត់ទេបាទអរគុណច្រើនបងបាទអរគុណច្រើនឥឡូវឃើញថាមានវីយូបដាបដាហើយបាទបាន100ជាងហើយបាទបាន100ជាងបន្តិចហើយឥឡូវខ្ញុំចាប់ដើមរៀបចំហើយបាទខ្ញុំក៏ share ខ្លួនឯងដែរបាទអញ្ចឹងខ្ញុំរៀបបានបដាបដាហើយខ្ញុំចាក់ចម្រៀងបាទខ្ញុំចាក់ចម្រៀងនេះគឺធម្មតាតិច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 ទេបាទអញ្ចឹងមកបងប្អូនបានទស្សនាចាប់ដើមសុំពេលតែ3នាទីចាក់ចម្រៀង3នាទីបាទដើម្បីញ៉ាំងឲ្យកម្មវិធីនេះគឺល្អហើយពីរស់ពីរស់អាមនឹងដាក់បតអីនេះបាទដាក់បតដាក់បតកំសត់តិចចុះបាទលើកទី1ឥឡូវដាក់បតនេះមើលបាទតោះឥឡូវជួយសេះឲ្យឃើញថាឡើង117ហើយបាទអញ្ចឹងខ្ញុំរៀបប្រវ័ណ្ណបដាបដាបាទអញ្ចឹងថ្ងៃនេះគឺមានវត្តមានគឺគេហៅថាប្រភេទបាទប្រភេទA5 អា A5 អា2000បាទចំអត់ព្រឺបាទនេះគឺ A5 2018បាទដូចគួរទេបាទបាទនេះតោះ non stop បាទឥឡូវនេះគឺ A5 អា2018បាទអញ្ចឹងសូមឲ្យបងជួយ share បន្តិចបាទនេះគឺ A5 2018ថ្ងៃហ្នឹងគឺលេងមិនស្រួលខ្លាំងជាងយប់មិញទៀតបាទនេះគឺប្រភេទ A5 18អូភ្លេចមើលបាយបន្តិចទៅហើយបាទនេះគឺ A5 អា2018បាទតម្លៃល្អមែនទែនសម្រាប់ model នេះឥឡូវនេះបាទនឹងប្រភេទ model នេះក៏មានតម្លៃពិសេស RAM 4 6 32G
អេ5018នេះខ្ញុំនឹងដាក់លេខរៀងលេខ1ហើយបាទលេខ1គឺមាន5គ្រឿងអេមែន5ទេបងអូបាទ5គ្រឿង5បាទស្អាតស្អាតតែម្ដងបាទហើយបន្តមកគឺលេខរៀងទី2បាទម៉ូដែលនេះគឺគេរកច្រើនបាទគេរកច្រើននៅថ្ងៃនេះក៏តម្លៃទទួលយកតម្លៃកប់សេរីពីហាងម៉ាញ់តិចដែរបាទហើយថ្ងៃនេះខ្ញុំក៏ចូលរួមបាទអរគុណអតិថិជនមកតែងតែស្ែរហូតមកឥឡូវបានឃើញថាទទួលបានលទ្ធផលល្អបាទតែតបពីបងប្អូនបានទទួលស្ែរមកគឺអតិថិជនគាំទ្រច្រើនបាទហើយក៏គេស្គាល់ម៉ាញ់តិចដែរបាទនេះគឺលេខរៀងទី101បាទខ្ញុំប្រហែលជូនទៅហើយបាទលេខរៀងទី101ខ្ញុំរៀបដំណើរបងប្អូនបាទលេខរៀងទី101បាទបន្ទាប់ពី101មកគឺ G6 បាទ G6 នេះគឺលេខរៀងទី102បាទ102នេះគឺល្អខ្លាំងតែម្ដងបាទ102បាទចូល comment បន្តិចអូឡើង200 view ហ៎បាទបាទបងស្អែកបាទចែកកាមេរ៉ាឲ្យផងបងអត់អីទេបងលុយក្រោម100អត់អីទេចាំមើលមកអត់អីទេF8 plus មានបង V3 ក៏មានដែរយប់ហ្នឹងយប់មិញទិញ V3 មួយអត់ឃើញតាក់តងមកអឺវត្ថាការប៉ັດមានបណ្ដាអាបងអូនខ្ញុំកាត់អត់តន់ V3 បាទកាត់អត់តន់គ្នាកាត់អត់តន់បងសំទោសបាទកាត់អត់តន់អញ្ចឹងស្អែកបងតាក់តងមក V3 ទុកឲ្យបងទេបាទនៅមាន2នាក់ដែរមិនតតាក់តង V3 បាទនេះគឺប្រភេទគេហៅថាP9 បាទ P9 នេះគឺដែលតែងតែខ្ញុំប្រាប់រាល់ដងហ្នឹងបាទគឺលេខរៀងទី103បាទលេខរៀងទី103 F8 Plus ក៏មានដែរ V3 ក៏មានដែរបាទ Note 9 Company ក៏អត់មានទេបងមាននៅកូរ៉េបាទ A316 ក៏មានដែរ A518 មានបង A518 មិញហ្នឹង102មិញគឺ G6 បងបាទ G6 បាទផ្ញើឲ្យហើយបងផ្ញើឲ្យហើយនៅកំពង់សោមចាំទៅយកនៅ Carry Express ទៅបាទអរគុណច្រើន S10E មានបង350 360101មិញគឺ A818 បងបាទ A818បាទអញ្ចឹងចូលបន្តទៀតគឺ Luna 1បាទ Luna 1នេះគឺបាទ103បាទ Luna 1នេះបាទ40វាទេបាទ103បាទ104បាទ40វាបង្ហាញជូនបណ្ដាណាបាទអូយបងអត់បងមិនដឹងនៅណាខ្លះនេះបាទហើយនឹងប្រភេទបាទ model ផ្សេងផ្សេងកំពុងតែរៀបចំមិនទាន់បាទប្អូននោះវាដឹកអីវ៉ាន់ឲ្យគេក៏មិនទាន់ដែរបាទនៅញ៉ែញ៉ៃពេញហ្នឹងបាទដោយសារដាច់ពេកអញ្ចឹងរៀងពិបាកតិចបាទអញ្ចឹង Note 8ថ្ងៃនេះគឺនៅលេខរៀងទី105អា105នេះក៏មានច្រើនដែរបងទូរស័ព្ទខ្ញុំថោកថោកបំផុតហើយឲ្យចាក់បត់ចម្រៀងតាម YouTube កើតបងមានមកមានអត់អីទេចាក់បានបាទ V3 ក៏មានដែរបង135 A316 ក៏មានដែរតែ58ដុល្លារទេបាទ Nova CE 135មកមានស្តុកហើយបាទនេះ Note 8អូ Note 8ថ្ងៃនេះចូលរួមមកដល់តែ8គ្រឿង10គ្រឿងឯនោះបាទនេះ Note 8បាទមានច្រើនអញ្ចឹងមកណាត្រូវការ Note 8ដាក់លេខហើយបាទនេះ Note 8បាទ Note 8មានគូសំបាទ104នេះគឺ RAM 3G 32G អេ16ទេបាទ Bluna 2បាទមាន G6 18សាក់ថ្មអត់ខ្សែបានអត់បានបងបាទចំពោះបងចង់ទិញខ្សែ wireless charge ក៏មានដែរបាទខ្សែ wireless charge លក់ឲ្យបងតែ15ដុល្លារទេបាទឥឡូវខ្ញុំចូលសាតិចសិនព្រោះឥឡូវនិយាយអត់បានចូលសាងាប់ហើយមិនឡើង view បាទសុំទោសចូលសាតិចសិនបងមកคลิกសាអឺបាទខ្ញុំចូលសាមួយសិនចូលសាកូនកូនយ៉ានេះម៉ាក់នេះកូនកូនណាត់
ឈប់ឈប់កូនឈប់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  take ណែឲ្យម៉ាក់ចុចឲ្យម៉ាក់ចុចឲ្យពេញខ្ញុំប្រាប់ប៉ាបាទតោះតទៀតបាទអធិស្ឋានអញ្ចឹង note 8ឲ្យឃើញដល់2 300 view ខ្ញុំចាប់ដើមទៅឲ្យបងបាទពេល9ម្សិលមិញហ្នឹងសេរីហ្នឹងមិនខុសគេល្អហើយតែថោកជាងតម្លៃទីផ្សារត្រូវឲ្យបងអរគុណ Luna 2តម្លៃល្អបងលក់ឲ្យបងតែបាទបងមិញក៏ជួយទិញជាង500បាទអឺលក់ឲ្យបងតែ50ដុល្លារទេហើយនឹងបាទអឺ G Sex ដូរលុយមិនបងហ្នឹងដូរលុយតាមប្រព័ន្ធអ៊ីនធឺណិតចាំបាក់ប្រាប់ហ៎ចាំមកកន្លែងឬក៏ខមកសួរចាំប្រាប់បាទនេះគឺ G5 មានចូលមកជាមួយបាទ G5 ថ្ងៃនេះគឺមានតម្លៃថោកមែនតើ60ដុល្លារទេបាទនឹង model 104 104 Luna 1 មក Luna 1 40ដុល្លារ A5 18 100 115 មក115ជូនមកនៅស្អាតគូសំ G6 យក1បងអូយបងអើយ G6 ដល់កឥឡូវខ្ញុំឆាប់ skin បាទអូយដល់ក G6អឺចាំបន្តិចអានោះវាមិនទាន់មកទេអាអ្នកដឹកកង្វាន់វាមិនទាន់មកទេបងអឺបន្តមកទៀតគឺប្រភេទអូថ្ងៃនេះបាទមាន iPhone 6 Plus បាទ6 Plus បាទមាន2គ្រឿងបងបន្ទាប់ពីហ្នឹង G5 មក6 Plus ហើយបាទខ្ញុំថត screen ជូនមួយសិនបាទបន្តិចទៀតលេងលហើយបងខ្ញុំមកសូមពេល1នាទី2នាទីទៀតបាទហើយបន្តមកទៀតបងមិនទាន់ទៅណាបងណាបាទមិនទាន់ណាទៅណាអធិស្ឋានបាទដោយសារថ្ងៃនេះគឺខ្វះអ្នកមនុស្ស FE ដូចជានៅបើនៅតាម106ទេតែដូចជាអស់ហើយបាទជួយបញ្ជាក់ទីតាំងផងបាទទីតាំងនៅសាទំនើបបាទ City Mall អាងទឹកអូឡ িম্প ិក Style បាទថ្ងៃនេះក៏មាន Luna Soul Prime ដែរបង Soul Prime មាន2គ្រឿងបាទបាទ F8 ក៏មានដែរបងបាទ F8 តម្លៃល្អអានេះគឺប្រភេទបាទ J6 2018បាទខ្ញុំបង្ហាញម៉ាកសិនបងអធិស្ឋានបាទដោយសារថ្ងៃនេះក៏មាន LG 3ថោកៗដែរបាទបងណាត្រូវការ LG 3ធូរធូរខ្លាំងគឺមានណាបាទខ្ញុំបញ្ជាក់ជូនថ្ងៃនេះមានគូសំបាទមានគូសំបងតែតែដឹកទៅអូនម្នាក់តិចបាទចុយស្អីនេះបាទពូម៉ាក់គេឆាតមកបាទអញ្ចឹងបន្តមកទៀតសម្រាប់បងដែលត្រូវការ model ណាមួយបាទ complete តំណាក់តំណងម៉ាញ់តិចឥឡូវខ្ញុំទៅទៀតហើយបាទនេះគឺ S10 Plus បងបាទ S10 Plus បាទ S10 Plus ថ្ងៃនេះក៏មានដែរបងបាទ470ដុល្លារទេបាទ S10 Plus បាទនេះខ្ញុំបកលេខទុកសិនបាទបន្ទាប់ពីលេខប្រមាញ់ហ្នឹងបាទ150បងជួយបន្តិចទៀតដើម្បីឲ្យបាន300 view ខ្ញុំទៅបណ្ដោយកុំឲ្យខាតពេលបងយូរបាទខ្ញុំដឹងថាបងគាត់ចាំជើពេលវេលាគាត់សំខាន់ណាស់អញ្ចឹងសូមឲ្យបងរួសរាន់បន្តិចដើម្បីឲ្យខ្ញុំរៀបអា model នេះហើយគឺដាក់សេរីថោកជូនតែម្ដងបាទសេរីថោកថោកនេះគឺមិននឹកស្មានថាវាដល់តម្លៃហ្នឹងទេបងមិនដល់ដឹងថាវាដល់តម្លៃហ្នឹងទេតែខ្ញុំចេះតែប្រម៉ូសិនជូនទៅដើម្បីឲ្យពុកម៉ែបងប្អូនយើងទទួលបានតម្លៃពិសេសបាទថ្ងៃនេះក៏មានសេរី J7 2017ដែរបាទតម្លៃ J7 17នេះធូរថ្លៃទេបងបាទធូរថ្លៃលក់តែ75ដុល្លារទេបាទសម្រាប់អត់យកឆ្នាំងខ្សែយកឆ្នាំងខ្សែ79ដុល្លារអានេះតែ63ដុល្លារទេ on 716បាទខ្ញុំធ្លាប់ទិញកន្លែងបងដែរតែបញ្ចុះតម្លៃឲ្យអត់អញ្ចឹងធម្មតាវាមានប្រម៉ូសិនអត់ប្រម៉ូសិនអធិស្ឋានចាំមកជួបខ្ញុំផ្ទាល់ស្រួលបាទ A50 នេះដូចជា call អត់ចូលបាទអញ្ចឹងសល់លក់ដដែល210បាទតាក់តងទៅខាងម្ចាស់តែដូចជា call ទៅគាត់ថាច្រឡំយ៉ាងម៉េចទេគាត់លែងយកវិញបាទហើយក៏មាន A316 ដែលបងសួរមិញបាទ A316 នេះតែ55ទេបាទមុន58ឥឡូវលក់55ជូន
អូយកបែកមកយកបែកក្នុងមកបាទនេះគឺ55ទេបងមក55ដុល្លារទេបាទដាក់ជូន A316 បាទអរគុណច្រើនបងហើយនឹងឈូសិចអស់ហើយបងបាទឈូសិចមកដើមអេថ្ងៃហ្នឹងដូចជាមានបាទបងតែត្រូវការទិញឈូសិចមានមកខ្ញុំទិញទូរស័ព្ទកន្លែងបងហើយ3ដើមហើយល្អមែនបាទអរគុណច្រើនបានជួយគ្រប់គ្រងនិងជួយចែករំលែកបាទខ្លះគេទិញតែម្ដងពីរដើមវាចាក់សលេងឲ្យស្ដាប់វាថាភ្ញៀវល្អណាស់ប្រើស្រួលណាស់អើយអត់ដាដាបាទ A360 អត់មានទេ XR អត់មានទេថាអត់បាញ់វាលើរបាញ់វាទៀតបាទ F9 Plus មានបងអា250 270បងបាទយកយូរយូរហើយចាំតែយកអីវ៉ាន់ទេបងអរគុណច្រើនបាទនឹង A5 2015អត់មានទេបងខ្ញុំជួយសែចូលគ្រប់មេហើយបាទអរគុណច្រើនបងធានាជូនតម្លៃល្អបងតម្លៃស្អែកជូនឲ្យបងតម្លៃពិសេសតែម្ដងបាទ P10 Plus អត់ទាន់មានទេបងតម្លៃបាទ V4 ក៏មានដែរថ្ងៃនេះបាទ S6 80ដុល្លារទេបងអាលក់ថ្ងៃនេះពិសេសបាទហើយនឹង V4 តែ250ទេបងលក់240 S7 97ដុល្លារ Note 9អត់មាន Note 9 Plus ទេ300ជាងដុល្លារទេបាទ300ជាងដុល្លារទេចំពោះ Note 9បាទ300ជាងដុល្លារទេសុំលាក់សិនបងសុំលាក់សិន Note 9បាទ G6 ថ្ងៃនេះខ្ញុំមានច្រើនបងណាបាទខ្ញុំមានច្រើនមែនតើបាទ G6 ខ្ញុំផ្ដល់ឱកាសសម្រាប់បងប្អូនដែលចង់បាន G6បាទថ្ងៃនេះក៏មានប្រភេទ A8 Star ដែរលក់តែ210ទេបាទស្អាតល្អប្រើល្មមប្រើបាទនឹងបងទូរស័ព្ទកន្លែងបងល្អល្អមែនតែខ្ញុំធ្លាប់ទិញកន្លែងបងគាត់យកមកប្រើពិតជាល្អមែនបងអរគុណច្រើនអរគុណច្រើនសម្រាប់ការគាំទ្រនិងអរគុណច្រើនពុកម៉ែបងប្អូនដែលតែងតែជួយ Share បាទឥឡូវឡើង300 view ហើយខ្ញុំចាប់ផ្ដើមហើយខ្ញុំអត់ចាំអ្នកដឹកអ្នកអញ្ជើញទេព្រោះ view ពេកទៅហើយបាទកុំឲ្យបងប្អូនយើងគាំទ្រពិបាកចាំយូរបាទនេះគឺ A7 2016ខ្ញុំបញ្ញាប់តិចបាទនេះគឺ on 7 J737 បាទថ្ងៃនេះអ្នកមើលទស្សនាថ្ងៃនេះគឺខ្ញុំថាមិនខកបំណងទេបាទបើខកបំណងខ្ញុំហ៊ានធានាអត់ឲ្យបងខកបំណងទេបាទថ្ងៃនេះគឺមានតំណែងតម្លៃធូរថ្លៃច្រើនសម្រាប់បាទបងណាដែលគាត់ត្រូវការអូអានេះមានច្រើនមក A518 បាទតម្លៃមានច្រើនបាទតម្លៃមានច្រើនបាទតម្លៃនេះមានច្រើនបាទអរគុណច្រើនបាទហើយនឹង J បាទអរគុណបាទលក់ 90XR អត់មានទេបងឆ្នាំងសាក់24ម៉ោងវិញ Samsung S10 5G មានបងមានចាំមើលបងយកមកមើលសិនព្រោះ S10 5G ហ្នឹងវាមានតម្លៃវាបងណាអធិស្ឋានបាទនឹង F8 106នឹង65 175 XR អត់មានទេបង XS Max មាន850 880បងខ្ញុំទិញទូរស័ព្ទបងច្រើនហើយនៅសៀមរាបអរគុណច្រើន X15 6580ទេបាទអញ្ចឹងតោះយ៉ាស់កដុំឆែបចង់ឈូសទូរស័ព្ទបាទថ្ងៃនេះខ្ញុំធានាជូនថាពិសេសមហាលើពិសេសបើបងប្អូនណាចេញពី view នេះខ្ញុំថាស្ដាយក្រោយហើយបាទអញ្ចឹងកុំចេញឲ្យសោះខ្ញុំធានាជូនថាល្អមកខ្ញុំមកចំណាយពេលសូម្បីថ្ងៃហ្នឹងមិត្តភ័ក្ដិហាយទៅហូបអីជាមួយអត់បានទៅជាមួយពួកគាត់ទេបាទគឺមេងហាប់បាទមេងហាប់កម្មកោបាទគាត់ហាយទៅហូបដែរតែបានទៅជាមួយគាត់បាទរវល់លក់អីបាទណាត់ជាមួយគាត់ដែរបានទៅបាទ7 plus លក់តែ295 300 S7 145 V4 តែ250 260ទេបាទ G7 មានបងលក់ឲ្យបងតាម160 170 7 F9 plus បានលក់ឲ្យបងតា295ទេ256តែមិនចោះទេ G6 full set 99% បាទនៅបន្ទាយមានចៃអូយកមួយទៀតបាទអរគុណច្រើនមកជួយ share រហូតអា Note 10 plus 800ជាងមកអះបងថា870បាទ870ទេបងតោះឥឡូវវាហួសពេលដែរនឹងចាំហើយបាទឥឡូវវាហួសពេលនឹងចាំហើយខ្ញុំមើលទៅ
អឺធំឡើងបានហើយដោយសារ300 view ហើយបាទទៅហើយបងបាទទៅហើយអស់លីងហើយបាទអស់អស់បាទអញ្ចឹងខ្ញុំចាប់ដើមចាប់ដើម start តែម្ដងបាទខ្ញុំអត់ទាន់ហែកកេះមួយទេទេបាទហែកកេះមួយហ្នឹងគឺមានអាចសាច់តែម្ដងបងប្អូនគឺជៀវទៅគឺមិនខុសម្ដងទេ V40 មានបង250ស្អាតស្អាតតែម្ដងបាទសូ Prime 40អូយអត់បានទេបង50ហិចបាទនឹង Note 5ក៏មានដែរហើយនឹង Mate 20 Pro ក៏មានដែរ Note 9ក៏មានតម្លៃដែរអត់មាន Google Pixel ទេបងខាងខ្ញុំបាទតោះឥឡូវខ្ញុំចាប់ដើមតែម្ដងខ្ញុំចាប់ដើមចូល promotion លើកទី1បាទ promotion លើកទី1នេះគឺប្រភេទបាទគេហៅថា A5 2018បាទមាន6គ្រឿងបងបាទ6គ្រឿងបងអីវ៉ាន់ផ្ញើមកនៅបងផ្ញើទៅឲ្យបងតែតតងមកផ្ញើតាម Carry Express បាទទៅឲ្យបងលេខរៀងទី101 model នេះគឺ A8 បាទ2018បាទខ្ញុំបើកជូនឲ្យមើលបាទប្រភេទ model នេះគឺ Core C1 ល្អស្អាតបាទ2018តែម្ដង model នេះគឺប្រភេទសាកថ្មថៃ C កាមេរ៉ាខាងក្រោយ210 megapixel និង scan កញ្ចៅដៃកាមេរ៉ាមុខមានដល់12ថ្ម3000ជាង mAh ហើយ model នេះខ្លាំងតែម្ដង internet លឿនកាមេរ៉ាច្បាស់បាទសាររួចហើយអរគុណចាន AirTool 185 G7 មានអត់មានបងជប់នឹងមានធានាជូតបាទនឹង V3 ក៏មានដែរ135 Full Set តែ 130 ក៏អត់មានដែរបងវាលុយថ្ងៃមិញស្អាតបានអីវ៉ាន់មើលទៀតទៅបងបានបងខ្ញុំផ្ញើទៅហើយបងទៅយកនៅ Carry Express បាននៅតាមខេតអាចតំណតំណងបាននេះលេខរៀងទី101បាទរាវីក៏ចូលមើលដែរអរគុណចាយជួយ Support រហូតបាទមាញ់តិចបាទហាងបងនៅផ្លូវលេខប្រមាណគឺនៅក្រោយកាហ្វេ Amazon Start Olympic បាទទៅហើយបងអានេះលេខរៀងទី101អាបងណាត្រូវការដាក់លេខមកបាទដាក់លេខមកហាងបងនៅផ្លូវលេខប្រមាណអរគុណច្រើនមែន20អត់មានទេជីសិចខ្ញុំយកពណ៌ខៀវបងអត់អីទេបងលក់ឲ្យបងពណ៌ខៀវឥឡូវខ្ញុំទៅហើយដោយសារអូនអើយជួយបងបន្តិចបានទេអូនមានអាកតលេខចាំរត់មកចាំតទៀតបាទលេខរៀងទី101បាទ101នេះគឺតម្លៃពិសេសបាន101នេះខ្ញុំលក់ថោកដូចតែរាល់ដងទេ S85 V3 135 Note 10 ក៏មានដែរបាទអញ្ចឹងខ្ញុំដាក់លេខរៀងទី101ជូនបាន101នេះគឺប្រភេទបាទ A8 18បាន115ទេបងអូយមួយថ្ងៃរាល់ដងលក់125ថ្ងៃហ្នឹង115បាទចុះ10ដុល្លារបន្ថែមខ្ញុំបានធានាជូនថានៅល្អស្អាតតែម្ដងចំពោះពណ៌ Gold ពណ៌ Gold នេះគឺបងប្អូនយើងត្រូវការខ្លាំងមែនទែនមកគឺ RAM 464នៅស្អាតសឹងតែទាំងអស់ទៅហើយបាទនឹងប្រភេទបាទ Note 10 Plus Note 8ថ្មីអត់មានទេបង S10 មាន403 S85 បាទ Note 10 Plus ក៏មានតម្លៃល្អដែរបងតម្លៃល្អបាទ Note 10 Plus 870 808ប្រអប់បាទ iPhone G6 7585 Full Set យក Full Set តែម្ដងទៅ S9 Plus បាទវេលុយថ្ងៃមិញហើយអូវេលុយថ្ងៃមិញដូចអ្នកកាចេះផ្ញើទៅឲ្យបង Carry Express បាទលេខរៀងទី101បងណាត្រូវការបាទដាក់លេខបងបាទS7H បងលក់ឲ្យបងតែ145ទេក៏មានរវាន់ថ្ងៃនឹងដែរបាទ G6 គេយកមួយទៀតហើយចាំបន្តិចបងអើយបាទ G6 អើកូនយកបិទបាននេះកូនណាត់ចុយមកឡាយមិនខ្ញុំអ្នកឯងអត់មានអ្នកនេះចាចាំបន្តិចបងចាំបន្តិចយកបិទសិនអើយ sorry បាទឃើញហើយបិទមកបាទលេខរៀងទី101បាទអរគុណអើយបងឲ្យបងមានអាធ្វើបានទេបងមានខ្ញុំហ្នឹងរាល់ថ្ងៃឡាយម្នាក់ឯងលក់ម្នាក់ឯងដេញថ្លៃក៏ម្នាក់ឯងដែរឥឡូវធ្វើមិនបើជីវិតយើងអញ្ចឹងបាទជីសិចបងបាទជីសិចបងអរគុណបងជីសិចអឺតម្លៃល្អបងមកជីសិចនេះបាទអរគុណបងឆាប់ស្គីនយកឆាប់ស្គីនយកមកធ្វើមិន S7H បងមានតម្លៃល្អបងឲ្យលក់ឲ្យបងតែ 175 ទេ F9 Plus បងអើយខ្ញុំយក
មកលក់តចង់បានតម្លៃពិសេសមកបងឡាយតាមហ្នឹងអត់អីបងចាំតាក់តងគ្នាទៀតបងឥឡូវលើកទី1ហើយបងណាបាទលើកទី1ហើយចាញ់តែបន្តិចមិនរឿងធ្លាក់ view តិចហើយបាទលើកទី1ហើយនឹងប៉េ9115អូនហើយណាអូនបាទនឹង S7A 135បងតម្លៃល្អបាទលក់ឲ្យបងពិសេសតែម្ដងបាទនេះបងគឺប្រភេទបាទលេខរៀងទី101បាទលក់ឲ្យតែបាទ101តាម105ទេអញ្ចឹង101 105អត់មានអ្នកយកខ្ញុំតទៀតហើយបាទ101 105បង F9 Plus អត់មានទេបាទ A70 អត់មានទេ7 Plus ក៏អត់មានដែរបងអា7 Plus មានតែ128 36 37ចំទៅណាហើយអូនចំអត់យល់អត់មានអ្នកនៅបាទលេខរៀងទី101មកកង្វល់ពីអ្នកតន្ត្រីយើងអាចធ្វើបានទេបាទខ្ញុំយកមកលក់អត់អីទេបងពេល9 plus អត់មានទេបងលេខរៀងទី101ចុះលេខ101នេះគួរតែត្រូវយកម៉ែដល់វាអត់មានអ្នកយកបាទអេក្រង់ G2 មាន15ដុល្លារបងបាទទៅហើយអូអស់ហើយបងបាទតោះលេខរៀងទី101អត់មានអ្នកយកទេបងណាបាទលេខរៀងទី101អញ្ចឹងខ្ញុំទៅហើយបាទលេខរៀងទី101 101នេះល្អប្រើបងខ្ញុំបញ្ជាក់ជូនថាល្អប្រើបាទសុំមើល G6 អញ្ចឹងទៅហើយអត់មានអ្នកយក101ទៅ102បាទដោយសារ101ដូចជាមិនទេថ្ងៃនេះបាទ101អត់មានអ្នកយកទេខ្ញុំសុំទៅ102ហើយបាទអញ្ចឹង102គឺ G6 បាទ G6 នេះគឺមានច្រើនបាទ V3 បាទបងបងអើយខ្ញុំយក V3 តាមពីព្រឹកអត់អីទេ V3 បានតាក់តងទៅមើលទៅនៅខាងណាដែរបងបងនៅខាងណាដែរដូចជាតាក់តងទៅហើយឬក៏មិនបានតាក់តងអត់អីទេបងខ្ញុំដឹងបាទ6 6 6 1 4 0 2ចាំតាក់តងបងទៀតបងណាបាទអរគុណច្រើនបងនេះលេខរៀងទី102បាទ102នេះលក់ឲ្យបងតម្លៃតែ75ដុល្លារតែបងយកសេតតែម្ដងមកលក់ឲ្យបងតែ100បាន100គេហៅថា7585អាជីសាច់ RAM 432 2018បងមួយគាត់យកខៀវហើយបងមួយទៀតមិញគាត់យកពណ៌ស្អីទេមិញពីរអ្នកមិញបាទល្អប្រើបងខ្ញុំថាល្អប្រើល្អប្រើហើយអត់អត់កុហកបងទេបាទជីសាច់នេះគឺលក់ដាច់បាទនៅហាងម៉ាញ់តិចនឹងហើយ102បាទអេបើនេះក៏វាចង់អស់ទៀតទៀតបាទ102បងលក់ឲ្យបងតម្លៃតែបាទ75ដុល្លារទេបងយកសេតតែម្ដងមក85 101គេយកមួយខ្មៅអូអរគុណចាបាទ75បងមក75បាទ75 102មកបងឲ្យលើកទី1ហើយបងណាបាទ Note 4X អត់មានទេបងបាទ Note 4X អត់ទាន់មានទេបាទ101បាទខ្ញុំយកខ្មៅបាទមកលើកទី2ហើយបងមកលើកទី2ហើយ101បាទ101ខ្មៅ115បាទលុយតម្លៃនេះគឺធានាជូនបងពិសេសតែម្ដងបាទលើកទី2ឲ្យបងមកលើកទី2 0981បាទមានអ្នកជួយទេបងអើយគេហត់គេដែរបាទលើកទី2ឲ្យអញ្ចឹងចុះជីសិចហ្នឹងអត់មានអ្នកជួយជាងបាទជីសិចយក Q1 បាទជីសិចយក Q1 ឲ្យបាទបាទអរគុណច្រើន16 4 5 4បាទ9 3 9បាទអរគុណច្រើនបាទសម្រាប់ការគ្រប់គ្រងបាទលើកទី2ឲ្យបាទអញ្ចឹងលើកទី2អត់ត្រូវគឺប្រហែលវាទៅលើកទី3ហើយបងណាបាទលើកទី3ហើយអញ្ចឹងបាទអញ្ចឹងលើកទី3ហើយបងបាទលើកទី3ហើយបាទមានអ្នកជួយពិបាកដែរខ្ញុំថាពិបាកយើងពិបាកបន្តិច
បាទដោយសារមានអ្នកជួយគាត់យកពណ៌ខៀវបាទខៀវបាទអរគុណច្រើនខៀវបាទអឺ note 8បង note 8លួយបងតម្លៃពិសេសបាទជីសិចយកខៀវមួយបាទជីសិចយកខៀវមួយអរគុណច្រើនបាទខៀវតម្លៃចាំខ្ញុំប្រាប់បងលេខរៀងទី101បាទ102អូនជួយកាត់ទេអូនបាទ12 7 6 6 9 1អើយបងដូចលេខបងឯងលើសបង2 4បាទ7 6 6 9 1 41បងដាក់លេខលើសឲ្យបងអរគុណបាទដាក់លេខលើសឲ្យបងតោះយើងទៅទៀតបងបន្ទាប់ពីជីសិចនឹងមកគឺបាទជីសិចនឹងមកមកជួយដាក់លេខម្សាទៀតបងណែហើយយកទូរស័ព្ទចុះទូរស័ព្ទឲ្យកូនសែមិញយកទៅណាកូនយកលេងហ្គេមទៅយកមកបាទលេខរៀងទី102ខ្ញុំទៅឲ្យ V20 ក៏មានដែរបាទ65ដុល្លារបងណាត្រូវការ V20 ដាក់មក65បាទបន្ទាប់មកខ្ញុំទៅលេខរៀងទី103បាទ103បងបាទ103តម្លៃល្អបាទអើយបងមក103នេះគឺតម្លៃតែបាទ75ទេបង75បាទ V20 ថ្មមានបងបានបាទបានថ្ងៃណាបងស្អែកបងស្អែកអត់អីទេបាទលើកទី3បងលើកទី3អានេះលើកទី1បាទលើកទី1ចំពោះ P9 តែ332 scan កាយៅដៃលក់តែ75ទេបងយក full set $85បាទ85ដុល្លារតានាជូនបងពិសេសបាទអញ្ចឹងតម្លៃនេះលក់ឲ្យបងពិសេសទៅហើយមើលមានចុចផុសហើយមែនអឺបាទតោះតើឲ្យបងជុំមើលឡើងវិញសិនអូយដល់កខ្ញុំចាំបាទសុំបន្តិចបងអើយសុំចូលអានេះមួយសិនបាទដោយសារនេះក្រុមធំបាទតោះកុំឲ្យថាបានសេះអរគុណច្រើនបងសម្រាប់ពេលនេះបាទបន្តទៀតគឺប្រភេទបាទ model ផ្សេងទៀតបងជីសិចបងសុំទោសមិនគាត់កាត់លេខខុសកាត់លេខជីសិចគាត់វិញមិនដាក់លេខជីសិចគាត់លេខខុសបាទបាទអរគុណច្រើនបង F8 ក៏មានដែរ F8 ផ្លាស់210អញ្ចឹង103ខាតពេលបងប្អូនខ្ញុំដឹងបាទថ្ងៃនេះបាទ103 V20 65 Nova 3E បងតម្លៃលក់ឲ្យបងតែបាទ Nova 3E 012ហ្នឹងឯងកល់ហ្នឹងបាទ Nova 3E លក់ឲ្យបងតែ135ទេ103បង F8 ផ្លាស់210ដុល្លារ220 G6 តែ464មកណែណែណែបាទសួស្តីបងមាញ់បន្តិចលក់កុំព្យូទ័រណាមកលក់អរគុណចាមកលើកទី3បាទ103ទៅហើយទៅហើយអើយដល់កបាទ103នេះលក់ឲ្យបងតែបាទ103បាទ103លក់តែ75ទេបងមានហ្វូមានគ្រឿងធម្មតាតែបើបងយកសេតស្អាតតែនេះអត់ស្អាតទេបងតម្លៃ75នេះស្ទើរបន្តិចទេតែថ្ងៃនេះខ្ញុំអត់មានខ្មៅទេខ្ញុំមានតែសទេបាទ103ទេមានអ្នកយកមួយហើយបាទ75បងយកសែទៅបងណាបាទ103អូនសែលេខគេបាទអរគុណច្រើនហើយ G4 ក៏មានដែរ45ដុល្លារបងតាមដានរហូតតែអត់លុយទិញអរគុណច្រើនចាំពេលក្រោយក៏បានដែរ48A1420បាទឥឡូវមានអ្នកយកមួយហើយបាទលើកទី2បាទចំពោះ model ប្រភេទ P9 នេះបងP9 នេះលក់ឲ្យគាត់បាទ P9 នេះលក់ឲ្យតែបាទលក់ឲ្យពិសេសបងលក់ឲ្យតែ75ដុល្លារទេនឹងតម្លៃកញ្ចប់85ឆ្នាំសាកកាសមួយសេតហើយស្អាតបងយក85ទៅចាំមើលខ្ញុំប្រាប់ប្រម៉ូសិនជូនអញ្ចឹង102 103លើកទី2បាទឯមេអផចូលមើលដែរបាទ
ក៏លក់នៅមុខសាលាយន្តធំមុខបាទលើកទី2ឲ្យបងបាទលើកទី2ឲ្យទៅឲ្យបងចឹងលើកទី3បាទវាយព្រីមអត់មានទេបងខ្ញុំមានតែស៊ីមួយទេបាទអញ្ចឹងថ្ងៃនេះអត់បាញ់មេខ្ញុំទេបាទទុកឱកាសឲ្យគាត់ខ្លះដើម្បីទុកមុខមកគាត់ខ្លះបាញ់គាត់ពេកហ្នឹងមេផងពូម៉ាក់ផងបាទតែឥឡូវលែងមេលែងអីហើយពូម៉ាក់ទេបាទពេល9ល្អប្រើកាមេរ៉ាច្បាស់ល្អអូខ្លាំងគេទេទៅឲ្យលើកទី3អើយថ្ងៃនេះមិនទេបាទលើកទី3បងបាទឥឡូវជីសិចវិនេះឲ្យគេទិញច្រើនពេកឲ្យតែអញ្ចឹងហាក់ជាអត់ទាន់មានអ្នកមានតម្រូវការទេបងអត់ទាន់មានបងលុយបាទបងមានលុយទិញឲ្យតែអត់ទាន់តាក់តងមកអត់អីទេបងស្អែកខ្ញុំតាក់តងទៅបងអីតាអត់អីទេអាវ៉ាន់ហ្នឹងគឺខ្ញុំកត់ទុកបងរួចជាស្រេចបងសវែងផ្លើលក់តា295 320បាទអញ្ចឹងបន្ទាប់មកគឺប្រភេទបាទ model C22 ថ្លៃបាទ22ថ្លៃនេះគឺខ្ញុំមានជូតសង្ឃឹមថាបងជួយ share បន្ថែមបាទអូ Note 4X ក៏មានដែរបងបាទ Note 4X ហើយនឹង W Wing 2ក៏មានដែរ Note 2 Note អីក៏មានដែរបាទបាទឥឡូវទៅហើយបងចំពោះ model នេះគឺមាន Wing 2បាទ2គ្រឿងបាទ Wing 2នេះតម្លៃល្អបាទ share បាទ share ឲ្យច្រើនណាស់បាទអរគុណច្រើនហើយនឹង F9 អឺបងមាន GC ទិញមានថែមពេល9បានអត់អត់អីទេបងចាំមកចែកគ្នាតាមនឹងទៀតបាទ F9 210 220 G7 លក់ឲ្យបងពិសេសបាទនេះលក់តែ27ដុល្លារទេបាទ Wu2 បាទបងណាត្រូវការតម្លាក់លេខបាទ Wu2 តែ27ដុល្លារទេបាទ P20 Pro បាទ P20 Pro លក់ឲ្យអត់មានទេបាទអរគុណចាស់អានេះ27បងលេខរៀងទី104បាទ104នេះគឺ27ដុល្លារអេថោកថោកម៉េលក់លក់ដល់បាទ27ដុល្លារបាទជួយទិញមក P9 ផងបាទ103នេះគឺលក់តែ75ដុល្លារទេស្អាតតែម្ដងអានេះ100 104បាទ104លក់ឲ្យបងតាម27ឯងមកណាត្រូវការដាក់លេខឲ្យហោចបាទមានតែ2គ្រឿងទេបងបាទ2គ្រឿងទេបាទ Wu2 បាទ brand LG បាទថ្ងៃនេះដូចជាមិនត្រូវជា promotion ប្រហែលទេ Q6 ក៏មានដែរបងបាទ Q6 48បងដាក់ដាក់ Q6 ខ្ញុំជួយរៀបឲ្យបាទអញ្ចឹង Wu2 មានសមានខ្មៅ104បាទ104យកមួយហើយបាទពណ៌ខ្មៅបាទ104នៅមួយទៀត P9 Pro អត់មានទេបងបាទ104យក2បាទអស់ហើយបាទអញ្ចឹងបន្ទាប់ពី104ហើយគឺខ្ញុំដាក់ mode បន្ថែមអូយ mode នេះធូរថ្លៃទេបងបាទធូរថ្លៃទេបាទ model នេះគឺតែ20ដុល្លារទេបងបាទ20ដុល្លារនេះ model ស្អីចេះS មកនេះអូ S160 បាទអានេះ Optimal G ធម្មតាទេថោកថោកបាទ Note 4X មាន50ដុល្លារ XO Soul Prime ហីបាទបងអាចអាធូធូហ្នឹងខ្ញុំយកមកលក់បន្តអូអាហ្នឹងតើគេដេញថ្លៃអូនអត់បានដេញថ្លៃអត់បានទេបងណានិយាយប្រាប់ឲ្យហើយបាទកុំឲ្យខឹងបាទនេះគឺ20ដុល្លារ F108 បាទលេខរៀងទី106បាទលេងលឿនបន្តិចបាទ20ដុល្លារបាទ20ដុល្លារបងបញ្ញាបន្តិចបាទ101មិនឲ្យបងអា101បានឲ្យវិសាជួយតម្លាក់លេខបាទបងខ្ញុំនិយាយចង់ខ្ញុំចង់យក101មិនបងមកសមួយមកសែតបាទ85បងខ្ញុំដឹងហើយបងអត់អីទេខ្ញុំកាត់លេខបងហើយតាបង101ខ្ញុំឆតស្គ្រីនជូនហើយបាទ V30 ពណ៌ខ្មៅមាន V3 135បងដាក់លេខបងបាទលើកទី2ហើយបងលើកទី2ហើយលើកទី3បាទលើកទី3ហើយបាទចំពោះមកទៀតគឺ model មួយនេះបាទតែ30ដុល្លារទេអានេះគេហៅថា brand អីទេនេះ LG Nexus បាទ Nexus នេះ30ថ្លៃវិញ28អេ30បងនេះ30ចង់ច្រឡំម៉ូតបាទអញ្ចឹងអានោះ20ដុល្លារអត់មានអ្នកយកទេបាទយកដាក់លេខបង
បានយកដាក់លេខបាទហើយ model នេះP9 មកនៅតែកែវ85អរគុណច្រើនបាទអញ្ចឹងខ្ញុំរកស្អាតឲ្យលោកពូមួយបាទដើម្បីឲ្យគាត់នេះ85បាទអរគុណច្រើនបងអាប្រយោ P9 មួយ Note 8ចាំបន្តិចបង Note 8បាទ106មានអ្នកយកអត់បងតែ20ដុល្លារទេបាទជួយ share ឲ្យបងណាដើម្បីបានទទួលតម្លៃនេះបាទអត់តន់ share គឺអត់ផ្ដល់ជូនទេបាទ106ចូល107បាទ107នេះធូរថ្លៃឲ្យបងតាម29ដុល្លារទេបាទ29ដុល្លារខ្ញុំដាក់ជូនបាទ105មិញគេយកពណ៌សខ្ញុំដឹងឲ្យបងទុកឲ្យបងឯងឲ្យបាទអានេះគឺ106បាទ106 107បាទ share រួចឲ្យអរគុណចាស់បាទនេះគឺតម្លៃល្អ106 107បងលក់តាម20ដុល្លារនិង29ដុល្លារទេបងត្រូវការដាក់លេខបាទខ្ញុំទិញវេលុយទៅឲ្យបងយកឲ្យដល់កន្លែងមែនបាទយកលុយឲ្យយកឲ្យដល់កន្លែងបងពេល9មកដល់ផ្ទះភ្លាមគេយក2ដើមបាត់ទៅឲ្យវាពិតជាកាមេរ៉ាច្បាស់មែនពិតជាឆ្លាត105ណា105ណាចុះមិញឲ្យមិញពេល9មិញម៉េច105ហ្នឹង105ហ្នឹងមកអីគេអូដឹងហើយគេយកណា Nexus នេះ Nexus អូខេបាន Nexus យកមួយ V3 យកពណ៌ខ្មៅនោះ107ហ្នឹង Nexus ហ៎ Nexus 5បាទអរគុណច្រើនហើយបន្តមកទៀតបាទ V3 មកបិចតិចមើលមកបិចមួយទៀតមើលកាត់លឿនហ្នឹងទៅបាទអរគុណច្រើន V3 ពណ៌ខ្មៅបាទកាត់លេខកាត់មួយសិន135អូកាត់ពីរដងហើយអរគុណច្រើនកាត់ពីរដងហើយបងអើយ107បាទ107គេយកនៅសម106 20ដុល្លារនេះថ្លៃពេក100ដាក់5 10ដែរបាទ107 25ខ្ញុំយកអត់ទេគេយកបាត់ហើយ127បងបាទបន្តមកទៀតគឺប្រភេទបាទ model នេះថោកមែនតើនឹងលក់មួយណាអើយមេអញចេះដាក់មកស្អីស្អីខ្លះឈឺក្បាលចុះបងមានមើលផ្ទៀងហងទៅហ្នឹងមិនខ្មិចបាទទៅឲ្យបងអញ្ចឹងប្រភេទបាទមួយទៀតគឺគេហៅមុខដើមដើមហ្នឹងខ្ញុំណាបងប្អូនជួយទិញបាទនោះមកមកវិញគេឈប់ទិញអស់ទៅឲ្យបងមកទៅឲ្យបាទនេះគឺប្រភេទLG គេហៅថាសំទោបងថ្ងៃហ្នឹងយើងយ៉ាប់តិចបាទនេះគឺ105 107 108បាទ108តែ35ដុល្លារទេ V3 មាន Nova CX ខ្ញុំមានបងខ្ញុំបានរៀបចំឲ្យបងប៉ុន្តែខ្ញុំមានមកណាឲ្យតែបងអូខេបងដាក់លេខមកខ្ញុំរយបងបាន Nova CX 135ទេបាទអញ្ចឹង108បង108នេះលក់ឲ្យបងបានតម្លៃតែ108លក់តែ35ទេបងប៉ុន្តែ Grade A បង108បានថ្ងៃនេះអ្នកយកត្រូវការគឺល្អបាទបាទទូរស័ព្ទខ្ញុំទិញហើយតែខកចិត្តទេល្អប្រាណណាស់អូអរគុណច្រើនបាទ35មកមក35បាទ35ផឹកអត់មេផឹកផឹកចាំបន្តិចឡាយសិនបាទ108គេយកមួយហើយអរគុណច្រើនបាទមេដែលល្អគឺមេហុងបាទសូមអរគុណអង្គរធំក៏ធំតែនឹងជួយម៉ាញ់បន្តិចរហូតបាទទូទិញថ្លៃបន្តិចបន្តួចក៏អត់អីដែរព្រោះទឹកចិត្តបាទអ្នកខ្លះលក់ថោកមែនតែទិញទេដោយសារហេតុអីបាទខុសទឹកចិត្តបាទនិយាយហើយនិយាយចំចំតែម្ដងបាទថ្ងៃហ្នឹងមេតារានៅអត់នេះលើកទៅសាប់តិចមកមកមកបាទទៅហើយបង S10 420 430 Note 9 Full Set តម្លៃល្អបង Note 9 Full Set តែ390បាទឥឡូវ109បាទ109បាទ109នេះ33ដុល្លារបងបាទ109 LG X បាទ LG GX បាទ
ខ្ញុំលក់ថោកថោកទេបងឯណាខ្ជិល309មក33ដុល្លារបងបងណាត្រូវការប្រញាប់តិចបាទខ្ញុំលេងលឿនលឿនបន្តិចដូចថ្ងៃនេះខ្ញុំរវល់បាន109ហើយ110បាន110បងណាមើលតាន់តាន់មិនតាន់ទៅមុខទេបាទ110 40បងប៉ៃ30ឡាយ199បាទបងដាក់មក199បាទខ្ញុំរៀបចំជូនប៉ៃ30ឡាយ130បាទនេះហើយបងបងដាក់ចឹងអត់យល់ទេបងអើយមកនឹងយកមួយណាមួយណីគាត់ដាក់លេខរៀងផងខ្ញុំដាក់ហើយគាត់ដាក់លេខរៀងនេះមិនឲ្យទេបងណាបងអាសារ៉ាខេធីបាទដឹងគាត់ដាក់អីទេបងដាក់ចឹងខ្ញុំអត់ដឹងទេបងណាខ្ញុំដាក់រូបមេដាយមួយហ្នឹងបងប៉េ30ឡាយមានបងបាទប្រញាប់បន្តិចទៅយកបាត់ឆ្ញាញ់លើបាទប៉េ30ឡាយណាចេះហមឃើញទេបងអើយបាទទៅហើយបងលើកទី3ឲ្យបងអានេះ140ដុល្លារបាទ109 09 full set ដឹកដល់កន្លែងអរគុណច្រើនបាទ109យកបាទ109យកអរគុណច្រើនបង110មកលើកទី1កាត់អា model នេះមួយសិនអឺ note 9បាទអរគុណច្រើនថ្ងៃនេះម្នាក់ឯងទេបាទលើកទី2ឲ្យបង069បាទ456ចំតេញតេញមែនបាទអូកាត់ខុសអញថ្ងៃយកកាត់ម៉ួយណានោះម៉ួយចាស់បាទគេ078 0បាទ078 28 1 2 3 2បាទអរគុណច្រើនបងភូសែតតែម្ដងបាទលើកទី3បងបាទលើកទី3 110យកបាទបងឯងដាក់អញ្ចឹងមកត្រូវហើយបងឯងដាក់លេខទូរស័ព្ទអញ្ចឹងអត់ដឹងណាថ្ងៃក្រោយអត់ឲ្យហ៎33ហ្នឹងឯងក៏ទៅឈ្មោះលេខមិនឯងដាក់លេខទូរស័ព្ទនេះ110សត្រា KH នឹងខាងលើបាទអរគុណអញ្ចឹង111លេងលឿនលឿនបន្តិចបាទ111នឹង V3 53អឺ V10 53ដុល្លារទេបាទ53ដុល្លារបងណាត្រូវការបាទដាក់លេខបន្ថែមមក53ដុល្លារ V10 បងបាទ V10 ថោកមែនតើតែម្ដង V10 V10 នេះ111បាទ111 111 53បងប្រញាប់តិច grade A ស្អាតតែម្ដងខ្ញុំលក់លឿនខ្ញុំប្រញាប់អើយខ្ញុំថឹងធ្វើមិនខ្មិច107គេយកបានហើយបងនៅសល់106បាទ106 20ដុល្លារបាទ106នេះអត់មានអ្នកយកខ្ញុំលក់តែ15ដុល្លារទេខ្ញុំលក់15ខ្ជិលទុកណាក់ហ្នឹងដែរលក់ប្រកាច់ស្អីទេបាទ15ដុល្លារ116អ្នកណាត្រូវការមកកំងលឿនលឿនបងប្អូនមកលក់ប្រញាប់ប្រញាប់បាទប្រញាប់ផេលុយឲ្យមេបាទ G7 មានបង A50 ក៏មានណា210ដុល្លារបងដាក់ថា A50 បង210ដុល្លារបង7 Plus 140ដុល្លារ XS 600ជាងបងបាទអឺ XS 850 880បាទ iPhone 6 បង90 95ដុល្លារឥឡូវបាទទៅឲ្យបងណាបាទលើកទី3បាទលើកទី3ឲ្យបាទលើកទី3ឲ្យអញ្ចឹងបន្តមកទៀតគឺអាប្រភេទបាទ model នេះគេហៅថាស្អាតតែម្ដង X Power ល្អស្អាតខ្ចីញញពណ៌នេះស្អាតប្លែកថ្លៃស្នូបាទ106មានអ្នកយកឲ្យ510អីអូយកក្រុមគេបងបាទក្រុមគេឲ្យបាទក្រុមបងអីមួយពុកមាត់ឲ្យបាទឲ្យបងពុកមាត់អរគុណចាស់100ខ្ញុំនៅសល់111បាទ111បងត្រូវការបាទ F9 Plus ដូរយក S10 Plus យកមកមើលសិនបងព្រោះអាហ្នឹងរឿងចង់ត្រូវការមើលទូរស័ព្ទសិនបាទ iPhone 7តាម195ដុល្លារទេបង100អឺ iPhone 7លក់ឲ្យបង185បាទ106 106គេយកហើយបាទ112បាទអេមិញអត់យក20ដុល្លារឥឡូវយកបាទ J7 ពណ៌មាសបងលក់ឲ្យបងតម្លៃល្អបាទពណ៌មាសបងដាក់មកបងឲ្យលក់ទៅ75ទេបាទ75បងបាទ75ខ្ញុំរកស្អាតជូនមក75បាទពណ៌មាសបងសំណាងអូន NO បាទពណ៌មាសអរគុណច្រើនតែ112បាទ112នេះតម្លៃលក់ឲ្យបងតែ112ហ្នឹងដូចមិនខ្មិចទេណា112លក់ឲ្យតែ34ដុល្លារទេ
312 34 312 34 មកប្រញាប់ឡើងមក312 34ដុល្លារ G7 មានមក160 170បងដាក់មកលីលីដាក់ G7 មកខ្ញុំរៀបចំជូនមក312 312ដល់34ទេបាទអញ្ចឹងបន្តមកទៀតគឺ115 115នេះនិចសេះបាទនិចសេះនេះគឺ32សេរីខ្ពស់ជាងមិញបន្តិចនេះមានស្កេនកាយដៃបាទមានស្កេនកាយដៃហើយ 32G បាទអញ្ចឹងទៅហើយបងអរគុណច្រើនបាទអរគុណច្រើនទៅហើយបងណាបាទមាន Oppo អត់អត់មានទេបងអើយ Oppo បាទ S10 400ជាងដុល្លារបាទ112គេយកបាត់ហើយបាទអរគុណច្រើនបាទអញ្ចឹងចូល113 113នេះតម្លៃខ្ញុំលក់តែ40បាទតម្លៃវាមុន70 80ឥឡូវខ្ញុំលក់តែ40បាទ40 45បាទ112គេយកហើយបង45ទេបងបាទនេះ 32G មានស្កេនកាយដៃនិច Safari 45ទេបងមាន3មាន12គ្រឿងទេអា Note 8 SIM 2ក៏តម្លៃល្អដែរបងបាទ Note 8 SIM 2លក់ឲ្យបងពិសេសលក់ឲ្យតែបាទអឺ Note 8 SIM 2បើបងយកតែ200បើក្នុង Live បើបងយកធម្មតា230បាទតិចតិចគេមើលមិនចង់ឃើញបាទចំពោះបងយកស្អាត250បាទបើបងយកមកសេតតម្លៃល្អបាទ110 110មកអីចេះគេយកបាត់អីហ្នឹង110មកអីគេអត់ទេអត់ទេយកតែមួយបានបាន107 107ក៏អត់ដែរ107ដូចយក113ហេ113អត់មានយកមួយហើយបាទណាអូនបាន113ដូចយក107អញ្ចឹង107បោះចោលបាត់ហើយគេយក107ចឹងងាប់បាន107នេះដូរគាត់វិញបាទគាត់យក113បាយទៅសេលើនឹងក៏បានដែរគេសេលើក្រដាស់នោះបើអត់មាន113គេយកអូទុកឲ្យគេអញ្ចឹងបងអធិស្ឋានបាទណា113ដាក់ឲ្យបងមួយនៅខាងក្រោមបងសុខាបាទ113បងសុខាហើយនឹងបងបាទបងអូអត់ទេអត់ទេអត់ទេបង113ហ្នឹងបានទៅលើចាំរੂហើយនឹងបាទវន្ថាទេហ្នឹងមើលពីលើមកគេដូរហ្នឹងមិនដាក់ឲ្យគេទេបាទគាត់ដូរអញ្ចឹងមិនកើតគាត់យកហើយបាទ P9 line មានបងបាទ P9 line តែ45ដុល្លារទេបាទ113ដាក់ចាំរងវិញបាទអត់ទេមែនទេដាក់បាទវងហ្នឹងហើយនឹងចាំរងថាបាទលើកទី2បងបាទលើកទី2ហើយ113ចូល114 114 45បាទ P9 line 114 45អឺបងជួយ share ឲ្យបងណាជួយ share ឲ្យអត់ share អត់ឲ្យរង្វាន់ទេអត់ឲ្យរង្វាន់បាទមកទិញត្រូវមានការចាប់រង្វាន់មកបងស្អែកយកឲ្យដល់កន្លែងអត់អីទេចាំនិយាយគ្នាទៀតបាទ114បាទដឹកឲ្យបងឥឡូវអត់មានដឹកទេបាទ P9 Lite V30 បង135 Note 8 G6 ប្រហែល G RAM 464បង75ដុល្លារបាទហើយនឹងបាទ Note 9លក់ឲ្យបងតែ3638 V3 135បាទអរគុណច្រើន G4 លក់ឲ្យបងបាទអរគុណច្រើនចុះ P9 Lite គេទិញច្រើនណាឥឡូវបានទៅលើម៉ូយវិញបាទអរគុណច្រើនហើយនឹងបាទរវល់បងមើលតាកតងអរគុណមកចាំមើលចង់តាកតងបងអត់អីចាន់រូតហើយនឹងអ្នកនៅខាងលើនេះណប់នេះណប់1150នេះ098កត់ណា098 518 75 114ហើយម្ដងចាន់នោះ098ទៀតអត់ទេមែនទេ098កត់ទៅ098 518 968បើលេងដូចគ្នាបាទតោះទៅទៀតបងខ្ញុំដឹងស្អីទេអ្នកនេះបាទទៅទៀតបងហើយនឹងប្រភេទហឹម
តោះអរិទ្ធអង្គដូរអរិទ្ធមក098 518 968បាទលើកអាបាទអញ្ចឹងតទៅទៀតបង114 115បាទ115នេះតម្លៃល្អបងលក់តែ36ដុល្លារទេបាទ J7 នឹងខ្ញុំទៅយកដល់កន្លែងនោះ J7 នេះពណ៌ក្រូដៃគាត់បាទអរគុណច្រើនលក់90ឥឡូវលក់ឲ្យតែប៉ុណ្ណេះ75នេះអានេះ P9 line P9 line មានអ្នកយកមួយអ្នកនៅខាងលើគេបាទអឺបាទអរគុណច្រើនបាទនេះគឺលក់តែ36ដុល្លារទេមាន3គ្រឿងបាទ P35 ជូនអើគេហៅថា RGG class មកមាន13គ្រឿងនេះបាទ RGG class នេះគឺ100បាទ115បាទ115អញ្ចឹងហ្នឹង115អញ្ចឹងហ្នឹងបាទ P9 line មាន11កាត់តែមួយណាលើហ្នឹងហើយបាទ115បាទ35បង35មាន3បងបាទ35គឺយកមួយហើយណា P9 line កាត់ឲ្យបោះចូលធុងមកបាទតោះតមកទៀតអូបានលើកទេបងមិនលើកទេចុចនេះបាទពីរនាក់ឲ្យបងទៅសល់ម្នាក់ទៀតម្នាក់ពីរនាក់បាទមិនទេមកទេបងលើកបាទ115អស់ហើយបង115បាទ3នាក់ខ្ញុំឆតស្គ្រីនសិនអញ្ចឹងគួរទៀតឡើយបាទតោះទៅទៀតបង R2 មានបង R2 R2 លក់ឲ្យបងតា165ដុល្លារទេបងបាន115គឺយកអស់ហើយបងបាទអញ្ចឹងចូល116បាន116នេះគឺ G គេហៅថា G5 បងបាទ G5 នេះតែ60ដុល្លារទេបងល្អតែម្ដងបាទ60ដុល្លារល្អប្រើជាង V10 បងណាបាទ60ដុល្លារ116មាន2គ្រឿងបាន116បាន116លក់តែ60ដុល្លារទេបងបាន115អស់ហើយបង30បាន Note 48ខ្ញុំយកឲ្យមើលឥឡូវបន្តពីនឹងមក Note 48បាន Note 48មានតែគ្រឿងអាយុបៃដៃបាន Note 48ទៅណាចាមិន Note 48មានដល់បងមិនដែរមិនដឹងវាបេងទៅណាបាទ G5 មាន3គ្រឿងបាទ G5 មាន3គ្រឿងបាន116មានគេយកមួយទៅហើយបាន116ក៏មានអ្នកយក2ដែរបាននៅសល់ម្ដងទៀតបងនៅសល់ម្ដងទៀតបាននៅសល់ម្ដងទៀតបងបាទទៅហើយបងតម្លៃធូធូល្អណាស់បងអរគុណច្រើនលើកទី3បង116យកមួយមិនតម្លាក់លេខមកក៏យកបាត់លើបកាច់យកបាទអរគុណច្រើនបងដែលបងបានជួយគ្រប់គ្រងបាទ X64G តម្លៃតែ560 580ដែរបាទលើកទី3ហើយបាទ116នេះទៅហើយបាទអញ្ចឹងបន្តពី116មកគឺចូល117 117នេះគឺខ្ញុំមានតម្លៃល្អជូនបាទយក116 3ដើមអត់ទេលក់ឲ្យតែម្ដងទេបងបាទតម្លៃនេះគឺ117បាទ117នេះតែ35ដុល្លារទេអេក្រង់ធំអេក្រង់ធំមក X320 បាទ117អើយចុចបាត់ទេមកលោកអើយកុំខំមកបង110អត់មានអ្នកលើកទេបើខ្ញុំឲ្យលើកឯងគ្មានអ្នកណាលើកទេបាទ117បងមានតែមួយគ្រឿងទេ117អេក្រង់ធំមកត្រូវការដាក់លេខបង117បាទបន្តពី117ចូល118បង118 Q6អើ QX បង118លក់ឲ្យតែ60ដុល្លារទេបង118 116គេយកមួយទៀតឲ្យបាទអរគុណច្រើនម៉ាឡែនបាទបាទម៉ាឡៃបាទ117គេយកមួយដែរឲ្យអស់ហើយបាទជួយដាក់អញ្ចឹងមកដាក់អ្នកនៅខាងលើបាទចាន់ណាបាទចាន់ណានេះយកបាទអញ្ចឹង118បាទ118តម្លៃល្អហាមខមកបងពងរវល់កាត់កាត់អត់តាន់ទៀតតែមកឲ្យខមកអញ្ចឹង117គេយកឲ្យបង35
បាន118អានេះ Q8 បាទគួរសមប្រើទៅចង់ល្អជាង T5 ផងបានលក់ឲ្យតែ60ដុល្លារទេបាន118 Q8 2018យ៉ាសំទោសបាយបាទ2018បង2018 SX8 អត់មានទេបាទ S7 195ក៏អត់ទាន់មានដែរបាទបន្តមកទៀត Luna 2បងសុំ Luna 2សិនតែមើលអាម៉ូន Note 48 Note 48មានតែមិនដឹងខ្ញុំមិនដឹងដាក់ណាបាទនេះគេហៅថា Luna 2បងបាទ Luna 2ចំស្អីគេពីប៉ោកឡើងបាទ Luna 2នេះលក់ឲ្យតែ50ដុល្លារទេបាទ118គេយកឲ្យអរគុណច្រើនបាទអញ្ចឹង100 Luna 2បាទ Luna 2លក់ឲ្យថោកបងលក់តែ48ដុល្លារទេ119បាទ119 Luna 2បង F5 ក៏អត់មានដែរអូយបាទបាទ Luna 2បាទខ្ញុំមាន2គ្រឿង F5 118យក1គេយកបានតែឲ្យ S7A 145 7 plus 295បាទ V40 លក់ឲ្យបងតែ250ដុល្លារទេបាទលើកទី3ឲ្យបងណាបាទលើក119លក់តែបាទ48ដុល្លារទេ RAM 432G បាទអញ្ចឹងបន្តមកទៀត119ហើយចូល120បាទ120នេះក៏តម្លៃល្អដែរបាទ120ខ្ញុំសឹងមិនគួរឲ្យជឿបងបាទ120បាទ120នេះគឺ A5 អា2015អា A5 2015នេះគឺមាន4ដើមបងបាទមានខ្មៅ3ហើយនឹងពណ៌ស1បាទខ្មៅ3ស1បាទ A5 15នេះគឺល្អប្រើបាទលក់ឲ្យតែ49ដុល្លារទេបាទ119គាត់យកមួយអរគុណច្រើនបង119ដូរលុយឲ្យបានទេបងណាក៏ប៉ុន្តែប្រើបានល្អអ៊ីនធឺណិតខ្លាំងលឿនខលចេញចូលបានល្អចំពោះត្រូវការដូរចាំមើលមកប្រាប់ខ្ញុំប្រាប់របៀបបាទរបៀបប្រើប្រាស់ចំពោះ Luna 2នេះបាទ49ដុល្លារបងបាទ120បងអានេះបងនោះគាត់កាត់មិនមានលេខអត់អត់ទេចាំមិញហៅឲ្យបាទអញ្ចឹង120បាទលើកទី1បង120លើកទី1បាទបន្តមកទៀត120បាទលើកទី2ឲ្យបងបាទ120លើកទី2ឲ្យបងកាត់លេខកតណា096 096 62 63 137 75រៀលបាទ J77បាទលើកទី3បាទ120យកខ្មៅបាទអរគុណច្រើនបាទខ្មៅមួយឲ្យបងត្រូវការ model មួយទៀតបាទ48ដុល្លារបាទស្អាតស្អាតបងបាទនៅស្អាតបងស្អាតទាំងអស់F8 plus 210 220 115មិញ memory មិនអត់ចាំទេបងអើយបាទអញ្ចឹងទៅឲ្យបងអត់មានអ្នកយកទៀតទេនៅសល់3ដើមទៀតបាទ100អូមានគេយកមួយទៀតឲ្យបាទឲ្យពណ៌សបាទអរគុណចាស់នៅ8ខ្មៅមានបងបងយកឥឡូវ230បាទបើសិនជាបងយកស្អាត grade A តែម្ដងមានឆាងសាក់ជូន250បាទអរគុណចាន V4 មានពណ៌ខ្មៅអត់មាន250 full set ដាក់ហើយបាទ V5 ក៏មានដែរថ្ងៃនេះបាទអញ្ចឹងទៅឲ្យបង Q8 មិញ RAM ដូចជា332ពណ៌ខ្មៅគាត់យកមួយទៀតបាទអញ្ចឹងអស់នៅសំដាមទៀតបងបងពេជ្របងពេជ្រនេះ120យកមួយទៀតអស់ហ្មងបាទ120អស់ហើយបាទអញ្ចឹង120ខ្ញុំចូលលេខរៀងទី121បាទមើលអេមើលមើលអាស្អីគេនោះឲ្យគាត់អត់ឃើញអាស្អីគេអូនេះសោះបងអើយលាក់ខ្លួនបាទ Note 8បង50ដុល្លារទេបាទ Note 48ខ្ញុំឲ្យបងមើលឲ្យលេងហ្គេមបានមកណាបាទ120ឥឡូវចូលលេខរៀងទី121 121 50ដុល្លារទេបងបាទ121 50អត់ទៅប្រហែលមិនបាន121 50បងបញ្ញាតិច
បាន121 50 121 root យកទៀតហើយហេបកាច់យកតើគេខ្លះមើលតើគេមិនទីសិនមើលគេយក1 2អត់បាន2អត់បានចូលបានមួយ root ទេបាទបានមួយ root ហើយបាទ QH បង grade 332បាទ J4 J7 plus មានអឺ V40 ក៏មានដែរបង P9 លេង game បានធម្មតា115មិញប្រហែល G អត់ចាំទេបងសម្លាញ់អើយបាទអញ្ចឹងទៅទៀតបង J7 plus បងមាន100ដុល្លារបងមិនមាន100ដុល្លារទេបាទសូម G5 ខ្ញុំមើល free ជូនបាទបន្តមកទៀតគឺប្រភេទបាទអូនឹងដាក់អីឲ្យលៀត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 អញ្ចឹងបាទប្រភេទអឺអូ my god បាទអឺប្រភេទអីទេបងអើយបាទអញ្ចឹងមកថាអូ V5 មក V5 មិញណាសួរច្រើនណាបាទ121ណាគេមកគេ121អូអាហ្នឹងឯងអត់ទេ120ទេ121បាទគេយកបានឲ្យបងមក121បាទនេះ V5 បងបងអីគាត់ថាសួរ V5 ហ្នឹងអត់ដេកអត់ពួនណាសួរ V5 នេះបាទ V5 មានបង121គេយកឲ្យបងបាទ V5 បងបើណាយក V5 មានបាទ V5 នេះគឺមានអស្ចារ្យទេកាមេរ៉ា3ទេបងហើយល្អប្រើបានតម្លៃលក់ឲ្យតែ370ដុល្លារទេបង370បាទអញ្ចឹងខ្ញុំដាក់ V5 ជូនមួយចុះបាទ V5 នេះគឺ full set ប៉ុន្តែខ្ញុំបញ្ជាក់ជូនដល់ V5 ថ្មីបងថ្មីបងណាបាទថ្មីអត់មានមកទឹកទេ grade A ថ្មីតែម្ដងបាទ V5 121គេយកបានឲ្យ115មិញហ្មងជីគេយកបានឲ្យបង7តម្លៃល្អបងអញ្ចឹង122 note 4មិញក៏គេយកដែរបងបាន122បាន122លក់ឲ្យបងតែ307ប៉ុន្តែ full set បងយកធម្មតាតែបាទអត់ទេមិនកត់ទេអានឹងគេយកឲ្យនៅ note 4ហ្នឹងមិញយកកត់អីទៀតបាទអញ្ចឹងអានេះ122បងតម្លៃល្អបាទលក់ឲ្យតែ307ទេបាទ307អត់ស្ូវមានអ្នកត្រូវការទេសារ model នេះវារៀងហៃខ្លះបន្តិចប៉ុន្តែតម្លៃល្អមានគ្រប់គ្រឿងមួយ set បើបងអត់យកគ្រឿងតែ350ទេបង350មានធានាធម្មតាប៉ុន្តែអានេះគឺស្អាតដូចថ្មីហើយខ្ញុំមើលវ៉ាន់ស្អាតថ្មីហើយបងអត់យកវ៉ាន់មកទឹកជូនបងទេគឺ grade A ថ្មីតែម្ដងបាទជីសាច់ពីប្រទេសណាកូរ៉េបាទកូរ៉េបងមកកូរ៉េឥឡូវទៅទៀតហើយចំពោះបាទគេហៅថា A717 A717 នេះគឺ123 G4 លក់មិន G4 លក់តែ48ដុល្លារទេបាទនេះគឺលេខរៀងទី123បងតម្លៃតែ78ដុល្លារទេបងណា78ដុល្លារ A718 A718 123 78បងបានឲ្យស្អាតទាំងពីរ V2 យកមួយទៅហើយបាទអរគុណច្រើនបាទស្អាតទេបងណាខ្ញុំរៀបចំជូនបាទខ្ញុំរៀបចំកញ្ចប់ជូនជាមួយខ្ញុំជួយសេរីកាដូជូនឲ្យបងទៀតបាទបន្ថែមអាចថែមជូនកាដូពិសេសជូនបាទអញ្ចឹង78ដុល្លារបងពណ៌ខ្មៅមិញ note 8យកខ្មៅ full set បាទ note 8យកខ្មៅ full set រិតកាត់មួយបាទនៅមណ្ឌលគិរីបាទអរគុណច្រើនបងហើយនឹង123បាទយកមួយអញ123អាលោកគាត់យកមួយបាទអេមិនមែនលោកទេច្រឡំទេបាទ123បាទអរគុណចាមកជីប្រូធូលក់មិនខ្មិចបងលក់តែ40រៀលទេដាក់ជីប្រូធូលើហើយបាទនេះ123ដែរ123ក៏តាន់អត់ទៅ78ទេបាទ123 78ឡានចុះមិនណាចុចឡាយរហូតទេបាទបាទ123តម្លៃល្អបងបាទ note 4 i me man note 4អត់មានទេបងអើយអា note 4 8ហ្នឹងគេយកហើយចុយមូខាំមកហើយបាទអញ្ចឹង100មកតបមកជីប្រូធូហ៎ចង់ជួជីប្រូធូលក់ជីប្រូធូបាទជីប្រូធូ124បាន124នេះតម្លៃល្អបងអា124លក់តែ40ទេបាទកញ្ចក់កង់123កញ្ចក់ធម្មតាទេបង
បាទ124មក124លក់ឲ្យបងតែអឺដូចជា40អីជីប្រូ2ដែលគាត់សួរមិញហ្នឹងបាទជីប្រូ2តែ40ទេបាទលើកទី2បាទលើកទី2ឲ្យខ្ញុំទៅឲ្យបងណាលើកទី2ឲ្យលើកទី3ឲ្យបាទលើកទី2ឲ្យខ្ញុំដាក់ឲ្យបងលើកទី3អាពេ9មានអត់ចំសួរពេ9មានអត់ងាប់អញអញពេ9ខ្វះអីបងតប75ដុល្លារទេបងយកកញ្ចប់85បាទមូខាន់តិចបងសាំសុំប្រហែលបងសាំសុំក៏មានដែរចាំតិចបាទសាំសុំ1ប្រហែលបងអើយសាំសុំ1ប្រហែលមកឲ្យសួរចឹងចប់មានច្រើនមកណាបាទតម្លៃរឹតឲ្យយកអានេះដាក់ពលឺនេះគៀកទូរស័ព្ទឲ្យវាភ្លឺតិចបាទលើកទី3បាទ i10 5G មានពណ៌គ្រប់ពណ៌បងអត់ទេរួយមកទាញមកមុខមកប្រចាំមួយទូរស័ព្ទបាទលើកទី3បងលើកទី3លើកទី3ហើយបាទយកមកដាក់ចិត្តហ្នឹងគៀកទៀតអាអញទុកបង្ហាញទូរស័ព្ទអើបានហើយបាទពេ9មាន Adam 5G មាន400ជាងតិចទេបង400តិចទេបងអត់ថ្លៃទេបាទបន្តមកគឺបន្តមកគឺ J3 2017បាទ J3 10អើ J3 2015បងមាន3ដាក់4ដើមតែ50ដុល្លារទេបាទនេះ50ដុល្លារបង J3 និង J5 2015 50ដុល្លារទេមាន4ដើមតែ grade A ទាំង4បងណាបាទ125បាទអញ្ចឹងខ្ញុំបិទ125ជូនបាទ125នេះលក់ឲ្យតែបាទផ្ដល់ជូនតែ50ដុល្លារទេបាទគឺ J3 និង J5 P9 ផ្លោះអត់មានទេបងអធិស្ឋានបាទបើមាន115បងតម្លាក់លេខចោលទៅគេខ្ញុំរកឃើញខ្ញុំដាក់ឲ្យបងបាទអញ្ចឹង50ដុល្លារចំពោះ J3 2000បាទ J3 J5 អាស្អីគេនោះ124មក40អរគុណចានមក F4 ក៏មានដែរ F4 លក់ឲ្យតែអូ Galaxy F4 មានតែ125លើកទី2បាទ125លើកទី2ហើយបង125លើកទី2ទៅឲ្យ125លើកទី3អត់សាំញ៉ាំច្រើនទេកុំឲ្យខាតពេក A5 អស់នៅបង A5S អស់នៅបងអី A5S អត់មានលក់ទេអាហ្នឹង Oppo លក់ជាប់គុកអត់ទេបងអឺ7 Plus ក៏មានដែរបង J7 អត់មានទេ J7បាទ S10 Plus មក Note 8យក SIM 2បងអត់អីទេតាក់តងទៅបង112យក12 80ដុល្លារចុង128យក1អេចេះតែមានអត់លក់ទេ128 38អឺ GH screen មានអត់38ដុល្លារបងដាក់មក G2 30 28អឺ30ដុល្លារ F8 Plus 175 180ហើយនឹង F5 មានតម្លៃល្អចាំតិចខ្ញុំសរសេរមួយមួយសិនបងសរសេរមួយមួយសិនបាទនេះគឺតម្លៃល្អបងចំពោះ J7 2000អឺហ៊ូមកចោលបាទ J7 2016បង J7 16នេះតម្លៃលក់ឲ្យតែ70បាទ72ដុល្លារទេបាទ72ដុល្លារគឺលេខរៀងទី126បាទ126 72ដុល្លារបងអឺ2016បង72ហេ70បានទេបាទ70របស់នេះបង S7 8P10 Plus អត់មានទេ A6 Plus មានបង110ដុល្លារបាទ A6 Plus បងត្រូវការដាក់មក110ដុល្លារបាទលើកទី3ហើយបងមកលើកទី3ហើយអានេះអឺ Man 20 Pro បងអានេះ199ដុល្លារអឺ P30 Lite បាទ6 Plus 140បាទ P10 Plus អត់មានទេអឺ S6A 90ដុល្លារ A7 មាន2015 2016 S6A8 មានបង175 185 P9 Plus 115បាទទៅហើយបងលើកទី3ហើយបាទអត់មានអ្នកយក A8 18អញមកសួរចឹង A8 18ខ្វះអីបង
A 818លួយបងតែ115ទេបងណាក្រេត A តែម្ដងបងក្រេត A បាន124ហ្នឹងស្អីគេ124ហ្នឹងគេយកបានហើយបងបាទគេយកបានហើយ G Pro 2បង G Pro 2បាទទៅហើយបងណា P 30 Pro អត់មានទេពី P 30 Lite បាទអញ្ចឹងទៅហើយបន្ទាប់មកលក់អានេះតែអឺបាទអានេះគេ55ដុល្លារបាទគឺ127 127នេះលក់ឲ្យទៅ55ដុល្លារទេបងបាទ A សិចមានបង A សិច2018តម្លៃលក់ឲ្យបងតម្លៃល្អបាទនេះល្អបង J737 ក្រង់ធំអ៊ីនធឺណិតលឿនខ្លាំងកប់សេរីបាទលក់ឲ្យទៅ55ដុល្លារទេ127បាទលក់ទៅ55ទេបាទប្រញាប់ឡើងបាទ127ហើយចូល128ហើយអត់ចាំយូរទេ A3 មានបងតម្លៃវាលក់ឲ្យទៅបាទ58ដុល្លារទេបង A3 16 A717 105ដុល្លារបាទ A717មានបងណាបាទ A717ខ្ញុំមានតែ2គ្រឿងទេបងពណ៌គោសុតបាទពណ៌គោសុតតែម្ដងបាទពណ៌គោសុតបាទពណ៌គោសុតបងលក់ឲ្យតែបាទឥឡូវដាក់អាហ្នឹងតែម្ដងបាទលក់តែ105ទេបាទ105នេះគឺប្រភេទ128លេខរៀងទី128 A717 RAM 332 scan កាយដៃអឺ30 Pro នេះគឺលក់ឲ្យបងតម្លៃល្អបងបាទតម្លៃតែបាទ127យក2អ្នកឲ្យនៅសល់ម្នាក់ទៀតបងបាទនៅសល់ម្នាក់ទៀតអស់ហើយបងណាខ្ញុំធានាជូនថាល្អស្អាតខ្លាំងតែម្ដងបាទនេះជូនទៅស្អាតតែម្ដង127បាន2អ្នកឲ្យនៅម្នាក់ទៀតបាទនឹង100អានេះលក់ឲ្យតែ105ដុល្លារទេបងហើយ Y99 ហ្នឹងអត់មានទេមាន Y ស្អីគេនោះបាទលក់ឲ្យបងតម្លៃតែ105ទេអាស្អីគេ A717 ខ្លាំងលឿនសាហាវប្រើកប់សេរីបាទ128បាទ C9 អត់មានទេ Y9 អត់មានទេ C9 ក៏អត់មានដែរ A717បាទ iPhone 6ហ្មង iPhone 6លក់តែ90 94 95ទេលើកទី3ហើយបងអាលើកទី3ហើយបងលើកទី3ហើយ100បាទ128មួយនេះបាទបន្ទាប់ពី128គឺសូព្រីមអាសូព្រីមមាន2គ្រឿងបាទ128មានតែ2ទេ105បាទអញ្ចឹងចូលទៅលេខរៀងទី128បាទសូព្រីមខ្ញុំមានតែ2ទេសង្ឃឹមថាបងជួយជាវបាទលក់តែ47ដុល្លារទេបាទមានតែ2គ្រឿងនេះសូព្រីមបាទ C9 Pro អត់មានទេបងបាទ129នេះលក់តែ47ដុល្លារដោយសារម៉ូដែលនេះថោកបាទអឺទៅទៅបាទ47ដុល្លារអស់ទៅទៅអត់ទេបាទ138យក47ដុល្លារមក47ដុល្លារ G4 48បងបាទសូព្រីមបងសូព្រីម RAM 432បង129តែ47ដុល្លារទេបាទលក់ចុះ3ដុល្លារបន្ថែមអឺ138 128ហ៎បង128ហ៎បងប្រយ័ត្នច្រឡំបាទ128មានគេយកមួយទៀតដែរអស់លីងអ៊ីងលត់ហើយបាទ129មានគេយកមួយដែរបាទ129នេះនៅសល់តែម្ដងទេបាទប្រញាប់ឡើងបាទ129ល្អខ្លាំងអ៊ីនធឺណិតលឿនបងបាទតោះទៅទៀតបងបន្តមកទៀតគឺបាទអឺ129ហើយអឺ100ម៉ា130បាទ130នេះគឺមិនដឹងដាក់អីទេបងអើយវល់វល់ច្រើនពេកបាទ130នេះខ្ញុំសូមសេរីបន្តិចបាទ130ខ្ញុំដាក់ J3 នេះគឺលក់ថោកហ្មងខ្ញុំខ្ជិលទុកបាទមុនខ្ញុំលក់53ខ្ញុំខ្ជិលលក់50រៀលហ្មង
បងរមើលសិនបេងដៃដាក់ណា J3 2017បាទ J3 17នេះមាន4គ្រឿងក្រេត A ទាំងស្អាតទាំងអស់តែម្ដងបាទ128អូម៉ូចាស់បាទអាហ្នឹង129បាទនេះម៉ូចាស់105ពិតជាខ្លាំងមែនពិតជាដឹងគុណភាពបាទ129យកមួយទៀតអានេះ128បាទ128គាត់ចង់មួយ Q7 ក៏មានដែរបងបាទ60ដុល្លារបាទ129គេយកអស់ហើយបងមិនដាក់ទៀតទេបាទ129បាទហើយនឹងកាត់ឥតតបាទនឹង Q6 បង Q6 ដូរយក Supreme អត់តាន់ទេអស់ហើយបាទអញ្ចឹង130អា130នេះខ្ញុំដាក់ថោកទេតែ50រៀលទេប៉ុន្តែខ្ញុំផ្ដល់ជូនតែ4គ្រឿងទេបងណាបាទ J3 2017 50រៀលហើយតើទិញ J3 2015 2016យកមកងាប់ស្អីបាទនេះតែ50ណាបាទឥឡូវលក់នេះតែ50រៀលទេផ្ដល់ជូនឲ្យបាទ130ខ្ញុំផ្ដល់ជូនតែប៉ុណ្្នឹងទេបាទខ្ញុំផ្ដល់ជូនតែប៉ុណ្្នឹងទេមានតែ50មានតែ5គ្រឿងទេ4គ្រឿងបាទពណ៌ទឹកសមុទ្រទាំងអស់ប្រញាប់ឡើងខ្ញុំនិយាយថាម៉ូដែលនេះប្រញាប់ឡើងគឺអត់ខកបំណងទេបាទអត់ខកបំណងទេអ្នកនឹងយកលក់បន្តបាទលើកទីមាន2គ្រឿងបាទ3គ្រឿងមកបាទ3គ្រឿងឲ្យស្អាតតែម្ដងបាទមួយទៀតគឺ3 4គ្រឿងបាទ4គ្រឿងបាទវិចិត្រនេះឆ្លាតមែនមុនគេរហូតបាទបានវិចិត្រមួយឲ្យ129អស់ហើយបាទបងចាំរੂនេះក៏គាត់ទិញណាបងចាំរੂនេះម៉ួយចាស់មកតិចយូរលើកទី2នៅសល់2គ្រឿងទៀតប្រញាប់ឡើងលើកទី2ហើយបាទតម្លាក់លេងលក់ហើយណាបាទលើកទី2ហើយបាទអញ្ចឹងលើកទី3បាទលើកទី3អស់ហើយបាទអញ្ចឹងបន្តពីលើកទី3ហើយ130ហើយខ្ញុំដាក់ S10 Plus ម្ដងបាទ S10 Plus នេះតម្លៃល្អតែម្ដងតែ470ដុល្លារទេអ្នកណាយកតាន់គឺអ្នកនោះហើយបាទអស់ហើយអញ្ចឹងបាទ130បានត្រឹមតែរតនាពេជ្រមួយនិងរតនាមួយអស់ហើយបាទអស់ហើយបាទតោះនឹងចូល131 131នេះ470ដុល្លារទេបង S10 Plus ពណ៌ខ្មៅក្រេត A ស្អាតតែម្ដងមានតែ2គ្រឿងទេបាទ S10 Plus នេះបាទផ្ដល់ជូន130បាទ130គេយកឲ្យបងសម្លាញ់បាទកាត់លេខបង្កែវមួយទៅគួរបាទ131នេះគឺ S10 Plus បាទលើកទី2ឲ្យបងបាទជ័យនេះក៏កាត់ទៅគួរដែរខ្ញុំ shot screen ជូនមួយបាទលើកទី2ឲ្យបាទលើកទី2ឲ្យចាអញ្ចឹង S10 Plus ខ្ញុំទៅឲ្យមកណាបាទ S10 Plus បងបន្ទាប់ពីនឹងមកខ្ញុំទៅហើយបាទលើកទី3បាទលើកទី3បាទលក់ឲ្យតែ407ទេបាទចំពោះ S10 Plus បាទទៅហើយអរគុណបាទ131បងត្រូវការយកបាទ131 A7 បានមកមកខ្ញុំដឹងបានបានហើយពូបានហើយស្អែកមកជួបខ្ញុំហ่ะម៉ោចាស់បាទអញ្ចឹងបន្ទាប់មកទៀតគឺខ្ញុំដាក់120បាទ131ចូល132បាទ132នេះមិនដឹងថាដាក់អីទេបាទដាក់ J5 2000បាទ2015បាទ J5 2017បាទតែ60ដុល្លារទេបាទ132បាទ132នេះខ្ញុំបញ្ជាក់ជូនមានតែ5គ្រឿងទេបងបាទមានតែ5គ្រឿងទេអត់ S10 Plus បាទប្រហែលមិញ407បងមានខ្មៅបាទមានខ្មៅអានេះមាន4គ្រឿងទេបាទមានតែ4គ្រឿងទេចំពោះគេហៅថា J5 2017បាទលក់តែ60ដុល្លារទេ135បាទដាច់មេកាដាក់មេកាអីទេមិនដឹងទេបាទលើកទី2ឲ្យបងបាទ J5 2017ខុសគ្នា10ដុល្លារល្មមប្រើ Q8 18មានលក់តែ90ទេបងបាទ134ហុចកណ្ដាលទេបងបាទ134បងម៉ាក់មិញមក100ម៉ាត់អឺ133បងអា133 132គាត់យក1
332 vô mua con ná. Bà lo xa tay mình đó bà học sắp bìa. Bà một kéo đồ chật với nhá, đồ cho hàm rồi xa bây giờ mỗi xa phí gọi mươi nhóm đăng. Bà không tin tôi ra hốt tay mình đai mình thay cả đồ hay sao. Ê thay mất vừa lụa chẳng đánh phóng. Hình như lụa chất châu này thế đấy. Bà lụa ta bài bằng bấy thế là chú bằng bấy đồng bấy đại đa co mà anh. Chú bằng bấy đồng bấy bà ngờ lụa ơi ta bài bằng bấy thế bà muốn lụa mà đấy là lụa bài bằng bấy nó sao mà đang. Anh đang ở học sắp bìa rồi xa phí. Mà lực tí pi hay bằng mà lực tí pi hay. Bà mở đôi xa phí mấy nó ngọt miên nè chứ. Chi sẽ vẽn cái xa mũ bốn phía đôi bong cho phu xét. Bà mở đôi chất bong cho thoa mà đá. Lũ ai bong tay mà mở đôi học sắp được lá tế bong. Lực tí bay hay bong mà lực tí bay. Bà chẳng ngọt hỏi. Bà lực tí mê ngay nắng nắng đại ấy là thế. Lăng vật mục nó. Đại mơ răng vô răng trong chữ ba chủ môi. Bà mở to mà tiết cư một hết thép. Bà bong là thời ca tinh thép bà miên pi thư. 332 miếng cái vô mùi tiết hơi. Bà con tra hơn. Bà F7 còn miên này bông mà F7 lụi bông rồi chất làm thế. Bà này cứ thẹp, bà này cứ âm thu. Bà âm thu này bà vô nhóm kết ai tại 80 đà la thế. Âm thu mà âm thu hù vây âm thu thẹp thông mà răng thông. Cao ông xa 332 vô mùi tiết hơi. Thích câu thích càng mà. Sao là một cường thì thế em 457 và 2 chục miên XF mẹ cầm miên này F7 107 pram và cho tôi sắp 106 pram và hay nâng XF ở miên thế bóng thùm lanh miên XF mẹ cầm 7 F4 plus 4 rồi chương là F4 plus xong tôi pi rồi chất pi rồi cài và ní lụa tập 5 thập thế và chẳng cho lấy riêng 134 và 134 ít 5 thập đà la mà chún chung với mấy nâng po bà miên po xe ọt ọt miên thế bông miên tại po khám ai đấy bà 80 đô la bông bà 80 đô la bà bông na thử cá đã lê bông á bà 80 đô la tam nam rồi hô tại toàn miên lối tinh ọt ấy tế bông chạm pê cái đó tư hơi bông na mà đổi xa buôn ấy căng thông mai thông á 80 biết á là xì ai phai bà miên ta sai pram đấy bông sai pram bà chăng mà đổi xa buôn ọt miên nhóm đạm đổi xa pram bà ni âm sri bà ni âm sri ni cứ muốn lụa 105 và lấy lụa tâm 100 là tê bà lụa tâm 100 là tê miễn bay cường bà nhóm tốc nâng tia muối mà miễn bay cường sạch em 115 bà F5 sai 15 là bà chân 135 ni lụa oi tay 100 là tê bà bong na thầy cá bà đã lên bà 100 là tê bà F7 giờ đã lên mà bà miễn bà đã lên mà nhóm dối bà mơ phim bà này thông lọ xa rèm bay xa em phí Huawei này lọ bà internet lưỡng camera chụp bắt cóp xa đi bà anh chẳng tư hỏi mà rồi xa em đám có đôi mình này chạp ở đó ế mệnh chẳng hình nè bà anh chẳng chô mà rồi xa em đám hả nhạc bộ bắt đầu bắt đầu bộ để thời ca khó được cái mà rồi xa em buôn mình lại vô mùi à mà rồi xa em buôn mai ô thép mà phải sao bây giờ ở con chân bóng chê ní còn nhẹ lụ đầy ế ngày nước tam na lọ mà bà lấy nhóm xe thì mà bị ngặt được xe mà hãy các bạn chạy trong riêng hay sẽ đạp đấy từ hơi xe thì sao nhưng mà phải chơi như vậy này thùng lấy cọp sợi đi yếu và thùng lấy cọp sợi đi yếu mà nốt FI mà đổi ham rồi học luôn ở City Mall bằng an tạo làm pitch start mà càng coi cà phê Amazon mà po này cứ từ lấy lo bằng lụa ai tại chất tập ram được là thế bằng chân trong đã chún bà chồng xem biểu đến kho chờ là bật mà nè đây nè bà to thời tiết bong
បាទខ្ញុំយកដល់កន្លែងបងបានបងបានអីទេបាទអញ្ចឹង136បង136.5ទេបងណាបាទ75ដុល្លារដូចជាមានប្រហែលជាប្រមាណគ្រឿង2 3គ្រឿងទេបងបាទ2 3គ្រឿង2 3គ្រឿងបាទ136.75ដុល្លារបង75ដុល្លារបងមកណាអរគុណច្រើនសម្រាប់ការគ្រប់គ្រង135 80អត់បានទេបង100ដុល្លារដាច់ហើយអត់កាត់ថ្លៃទេនៅអនឡាញនេះបាទ75ដុល្លារគេហៅថាបាទបកចេញបាទគឺលូឲ្យបង75ដុល្លារទេបង XS អត់មានទេបងអធិស្ឋានបាទ75ដុល្លារលើកទី2បាទ75ដុល្លារព្រៃដាក់បិទបកទាំងអស់បាទ75ដុល្លារលើកទី2ឲ្យបងបាទ75ដុល្លារលើកទី2ហើយខ្ញុំដាក់75ដុល្លារបាទលើកទី3ហើយបងលើកទី3 iPhone X 6ជាងមកបាទ7 Plus ក៏មានដែរបងតម្លៃល្អលក់ឲ្យបងតែលក់ម៉ានេះ7 Plus 7 Plus បងយកលក់ឲ្យ295 3ដងបាទខ្ញុំមិនដែរថែមអ្នកលក់ទេបងអរគុណច្រើនហាងបងនៅ City Mall បាទនៅ City Mall អាងទឹកអូឡ িম্প ិក Start បាទអញ្ចឹងបន្តមកទៀតខ្ញុំដាក់ G4 ជាមួយនឹងអូយបាទ model នេះគឺតម្លៃល្អបងចុះអានេះមានខចឹងហ្នឹងអាប្រាំបាទចាំមើលខមកខទៅគេបាទអញ្ចឹងគឺដាក់ J516នេះបាទ J516 នេះតែ50ដុល្លារអឺ55ទេបាទ J516 ខ្ញុំមាន3គ្រឿងហ្មង J516 បាទ Note 8មាន230 235បាទហ្នឹងតម្លៃ250មួយសេតបាទនេះគឺតម្លៃលេខរៀងទី137 137 50រៀលបងមក50រៀលអឺ50ទុះ55 55បង55បាទហើយនឹង QA ហ្នឹង85បានអត់85ដាក់លេខមួយមកបាទឲ្យកត់មួយចុះដោយសារអតិជនចាស់បាទ133បង85 OnePlus អត់មានទេបងមានឆ្នាំងស្អាតអត់ខ្សែអត់15ដុល្លារបងឆ្នាំងស្អាតអត់ខ្សែ wireless charge តាក់តងទិញស្អាតមកកញ្ចប់ឲ្យបងឯងរៀបចំកញ្ចប់បងឯងទិញ note នេះហ្នឹងបាទអានេះលក់ឲ្យតា55ទេ J5 2000J នេះ2016បាទ2016ទៅទៀតហើយបងទៅទៀតហើយខ្ញុំយកអត់លេងលឿនលឿននៅសាងថ្ងៃនេះខ្ញុំមានការបញ្ញាំបន្តិចបាទអញ្ចឹង117ហើយ137ខ្ញុំទៅដាក់138បាទ138នេះមុនលក់63ឥឡូវលក់តែ60ទេបាទលក់តែ60ដុល្លារទេបងបាទលក់តែ60ដុល្លារទេបាទមែនបាទបាត់ airplane mode មកណាបងខោមកចឹងបាទលក់តែ60ដុល្លារទេបង60ដុល្លារមាន3គ្រឿង on seven 2016 on seven 16នេះតម្លៃល្អបងលក់តែ60ដុល្លារទេ Q7 អត់មានទេ75នឹងបោះកូរ៉េបងមកបោះកូរ៉េ F8 165 175 A plus 450បាទអរគុណច្រើនខ្ញុំជួយជាវបាទ seven plus 295 A10 plus 470បាទហើយនឹង J5 PDM2G 16G Q7 អត់មានទេ A+ 450ដុល្លារ F8 បងតម្លៃល្អបងអរគុណច្រើនមក Q6 ដល់ Q8 បាទ138យកមួយហើយ60បាទអញ្ចឹងខ្ញុំយកស្អាតជូនបងបាទយកពណ៌ Gold នេះទៅឃើញថាស្អាតបាទឲ្យពណ៌ Gold បាទអញ្ចឹង138នេះ2បាទយកពណ៌ខ្មៅបាទ60ដុល្លារលើកទី2ហើយនៅសម្ដានទៀតបាន138 138នឹងខ្ញុំថាគ្រប់ត្រួតចាស់បាន138មកគឺខ្ញុំដាក់130អូអស់បាត់ហើយបាន138អស់បាត់ទៅហើយបង
អស់ហើយអស់ហើយបាទ138ចឹងខ្ញុំទៅ139បាទ139នេះពីមុនតម្លៃវា58ដុល្លារឥឡូវខ្ញុំដាក់តែ54ដុល្លារទេបាទអូវិចិត្រនេះក៏ដាក់ដែរវិចិត្រនេះដាក់ដែរឆ្កាប់ឈៀនមកវិចិត្រមួយសិនហើយក៏ដល់ចិត្តបាទនេះតែ50បាទ58ដុល្លារទេមាន3ដើមមានខ្មៅមានកាឈូកបងបាទឥឡូវលក់តែ55ទេបង139 139តែ50ដាក់54ហើយបាទ A3 16 54បងមាន3គ្រឿងមានតែដូចជា3គ្រឿងទេបាទមានតែ3គ្រឿងទេ136 90 136 75ដុល្លារទេបងច្រឡំហើយបងឯង135បាន100ដុល្លារបងឯងត90អត់លក់ទេបងស៊ីមួយទេបងកូរ៉េបង S7A 145ហើយនឹង S7 Plus លក់ឲ្យបងតែបាទ200បាទ200 S7 Plus លក់ឲ្យម៉ានេះលក់ឲ្យ295 320បានលើកទី3ហើយបាន115ខ្ញុំយក115តម្លាក់លេខបងតម្លាក់លេខអូ115ហ្នឹងនៅណាទេខ្ញុំយកមិញហ្នឹងណាអីអូអត់ដឹងទេបងអធិស្ឋានបាទអញ្ចឹងចូល116បាទ115 139នេះមាន3បងមាន3មាន3 x គឺ550 560 580បាទនេះគឺមុនលក់បាទ140បងបាទ140 a សិច2000បាទ a សិចបាទ2018បាទ a សិច2018នេះខ្ញុំមានបាទខ្ញុំមាន3គ្រឿងបាទតម្លៃវា103ឥឡូវខ្ញុំលក់តែ95ជូនបាទ95ថោកមក100អឺសំទោសបាទ140បាទលក់តែ95ទេ95ចុះ8ដុល្លារវាយឲ្យខ្លាំងតិច139បាទមានអ្នកយកមួយឲ្យអរគុណច្រើនបាទដាក់ពោអីឲ្យគាត់ទេនេះឲ្យទៅដាក់អឺតម្លៃ54បាទនឹងអានេះលក់ឲ្យបងតែបាទលក់ឲ្យតែ95ដុល្លារទេបាទលើកទី3ហើយបាទអញ្ចឹងបន្ទាប់មក A6 ហ្នឹង RAM ដូចជា332បងរ៉េ332 RAM 232 119មិញ A3 18បងបាទនេះ A6 Plus បាទ A6 Plus នេះគឺ110ដុល្លារបាទស្ទើរបន្តិចទេបងណាបាទ A6 Plus បាទ110ដុល្លារទេចាំទៅយកដល់កន្លែងអរគុណច្រើន141បាទ141លក់ឲ្យបងតែបាទ110ដុល្លារ108ជូនបាទ Q មិញហ្នឹងខ្ញុំ Q 8មិញហ្នឹងខ្ញុំអត់បានខ្ញុំអត់ស្អីបាទបានខ្ញុំអត់បានតា Q 8ហ្នឹងណា Q 8ហ្នឹងហ្មង Q 8ហ្នឹងណានឹងកត់បាទតើឲ្យបងខ្ញុំដាក់លេខទី141លក់ឲ្យបងតែ108ដុល្លារទេបាទ141នេះគឺ A6 Plus បាទ view ធ្លាក់បន្តិចហើយបងណាបាទ A6 Plus តម្លៃលក់ឲ្យបងល្អបាទតម្លៃលក់ដូចខ្ញុំជំរាបបងអញ្ចឹងតម្លៃនេះគឺបងអូនអត់ទៅចំណេញប្រមាណទេបាទលក់ឲ្យបងតម្លៃតែ108ដុល្លារទេបងប្រញាប់បន្តិចបាទអញ្ចឹង141ចូល142បាទ142នេះលក់40រៀលមកមកគិតច្រើនបាទលក់ពេកលក់40រៀលប
បានខ្ញុំឃ្លៀមួយរយៈហ្នឹងគឺខ្ញុំឈប់លក់បានធូរថ្លៃហើយប៉ុន្តែមេចេះតែរុញឲ្យទៀតចេះជួយគាត់ទៅបងអើយបាន142លក់តែ40ដុល្លារទេបង40ដុល្លារ142បាទបងណាគាត់មើលទស្សនាបាទចាំមើល Nova City Nova City មិនបាច់មើលទេបង141បាទអរគុណចាស់បាទអរគុណចាស់មកជួយជាង108ថោកមែនតើបាទ141បាទអេអេនេះក៏មានដែរបងចង់មើល S10 ខ្ញុំមិនដាក់ជូនបាន note 10 plus បង note 10 plus មានប្រអប់ឯ87បងអឺសុំទោសបងណាបាទឥឡូវខ្ញុំគាត់ចង់មើលស្អីគេមិញ S10 S10 ហើយនឹង S10e មានបង S10 លុយឲ្យ420ទេ142មានគេយកមួយហើយបាទចំពោះ S10 និង S10e មានតម្លៃល្អបងបាទ S10 S10e S10 លុយ420 S10e លុយ350បាទគាត់ទេបកប្រដាសចោលបាទនេះគឺ S10 បងខ្ញុំអត់បានដាក់ក្នុងតម្លៃនេះទេប៉ុន្តែបើបងត្រូវការ S10e 400 350 360ទេមានគ្រឿងអានេះ420 430មានគ្រឿងបាទ142គេយកអស់ហើយចឹង142បងមួយនៅថៃគាត់យកបាទបាទអញ្ចឹងបន្តមកទៀតគឺ S8 plus S8 plus បងយកលូឲ្យតែ210 220ទេអូអានេះល្អទៀតហេហេជីហេធំទុកហើអរគុណចាស់បាទអញ្ចឹងខ្ញុំទៅអានេះហើយបាទ GC ក៏មានដែរ142គេយកអស់ហើយបងអធិស្ឋានបាទ142 40គេយកអស់ហើយលីងតែម្ដងបែ142ទៅមានទៀតអូចាំតិចខ្ញុំមើលឲ្យអូអត់មានទេអត់មានទេបងអត់មានទេបាទ S10 បងកន្លែងមើល S10 plus បាទ S10 plus នេះក៏មានល្អដែរបាទមានទាំងខ្មៅមានទាំងគោលហើយមានទាំងបាទមានទាំងប្រាក់តម្លៃល្អបាទ S10 plus ហើយនឹង S10 5G បាទបងណាដែលត្រូវការ S10 5G ថ្ងៃនេះខ្ញុំលក់តែ530ទេបាទ530ជូន142បាន2កាត់លេខមួយទៀតណាបាទ142គឺកាត់លេខមួយទៀតណា2អ្នក4អ្នកតោះ4ណា4ទាំងអស់បាទចាំតិចបាទតោះទៅទៀតបងអានេះតែ530នេះខ្ញុំដាក់ថ្ងៃនេះឲ្យថោកតែម្ដង143 143នេះគឺ S10 5G RAM 530បងថោកចុះទៀតហើយបាទ530នេះគឺ RAM 8256ហើយដូចថ្មីបាទមានតែ3គ្រឿងទេបងមានតែ2គ្រឿងទេបាទតម្លៃល្អតែម្ដងហើយនឹង G6 ដាក់ស៊ីមានប្រហែលដាក់បានតែមួយទេបាទហើយនឹង A10 A10e ខុសគ្នាមិនខុសគ្នាត្រង់ RAM បងមក A10e RAM A10e មែន A10e ដូចជា RAM 6 128មួយទៀត RAM 8 128បាទទៅហើយបងបាទ142មិញមកអី Luna 2បាទលក់មិនឥឡូវ143បងលក់តា300 530ដុល្លារទេ A10 5G បាទមានតែ2គ្រឿងទេលក់ lain long ថ្ងៃនេះបាទបន្តមកទៀតគឺ145ពេនេះឡាយបាទគេ199ដុល្លារបាច់បកទេបាទអញ្ចឹងទៅទៀតសម្រាប់ថ្ងៃនេះបាទគឺមានការគ្រប់គ្រងគូសំទោះយ៉ាងណាក៏បងប្អូននៅតែទស្សនាជាមួយមាញ់តិចដែរក៏សូមអរគុណដែរបាទ Note 8មានបងចាំបន្តិច Note 8ចិត្តដល់វគ្គ Note 8ហើយ Note 5បងមក Note 5 100ដុល្លារ144
បាន144នេះបងណាត្រូវការអត់ខកបំណងទេល្អស្អាតបាននៅល្អទេគឺអត់មានតាន់មានណាស្ទើទេមកស្អែកដឹកឡប់ទៀតបាន144តម្លៃល្អបងបាទ S10 S10 មិន400ជាងបងបាទ420 430មានគ្រឿងមកបាទបងអឺទីគេ142មិនខ្ញុំបានអត់អត់អីខ្ញុំជួយរកឲ្យបាន144មកតម្លៃល្អលើកទី2ហើយបាទលើកទី2ហើយ144នេះបាទលើកទី3បាន100ដុល្លារ GC ក៏មានដែរបងបងចង់បាន GC 35ដុល្លារទេ145បាទ145នេះគឺអូនេះ Luna ធំមួយទៀតអរយ៉ាបងលីនឹងមួយទេណាកាត់លេខឈ្មោះហាងលីបាទចូលមកទៀតគឺខ្ញុំ note 5បងអើយ note 5មាន4គ្រឿងមកណាប្រយ័ត្នអត់ដឹងបាទ note 5មាន4គ្រឿងតែ100ដុល្លារទេអត់ខកបំណងទេតែខ្ញុំវិញយកមកផ្លិចដកមកមើលបាទ100ដុល្លារទេលេខរៀង199មិញពេអានេះគេហៅថាពេ30ឡាយពេ30ឡាយបាទនេះមាន4គ្រឿងមានខ្មៅ2បាទមាន gold 2ហើយប្រាក់1ហើយនឹងពណ៌ខ្មៅពណ៌ស1មួយថ្ងៃនេះអត់បាញ់កោអត់បាញ់ពុកម៉ាក់ខ្ញុំទេបាញ់វារាល់ថ្ងៃពេលខ្លាចវារឿងខ្លាចវាជប់និយាយហ៎បាទ GC ដាក់លេខ1 35ចាំជួយឲ្យមាន GC 100% បាទនេះក៏មានណាបាទនៅសល់តម្លៃល្អបងអានេះតម្លៃតែ115ទេបងបាទនឹង P9 P9 ខ្ញុំមាន3គ្រឿងបងណាត្រូវការបាទគាត់តម្លៃថ្លៃបន្តិចបាទ P9 នេះលក់ឲ្យបងរ៉េម4 64G បាទលក់តែ210ដុល្លារទេចំពោះ P9 បាទ15G មិញតម្លៃល្អបងប្រាប់បងហើយហើយបាទ P9 146បងណាបាទ146លក់ឲ្យតាម210ដុល្លារទេបញ្ជាក់ Grade A ទាំងអស់បាទថ្ងៃនេះខ្ញុំអត់ធ្វើភ្ជួរភ្លៀងទេលក់ធម្មតាទេបាញ់គ្រាប់ថាំទៀតងាប់អត់រ៉ាទេបាទ V3 ឯងលក់ឲ្យថោកបងបងខ្ញុំចង់អើបងហាងខាងមុខផងបាទខាងមុខបាទជីសិចធានាប្រហែលថ្ងៃធានាមួយអាទិត្យផងបាទបាទសូមមើលលេខ141 141គេយកអស់បាទហើយបងអើយបាទនេះគឺពេគេហៅថាពេ30 Pro 199ដុល្លារមានសរមជូនបងមួយបាទមានសរមជូនបងមួយបាទទៅហើយអញ្ចឹងទៅហើយបងណាបាទខ្ញុំយក130បាទ130ម៉ាក់អីចេះអាទិត្យអត់ចូលទេបាទខ្ញុំយក130ការធានាបានបាទប៉ាពេ30ឡាយបញ្ជាក់ជូនបងមិញនឹង RAM 6 128បាទបន្តមក F8 Plus 144យកបាទ144 100ដុល្លារតម្លៃលេខបងអានេះតម្លៃវា200ស្អាត Grade A 220បានលក់កើតបាទនេះខ្ញុំមាន full set ឲ្យបើអត់យក full set 210អូ130J3 2017បងបាទយកតម្លៃលេខមួយទៀតមកខ្ញុំជួយរកឲ្យអត់អីទេបាទ144បងត្រូវការបងដាក់លេខមកបងខ្ញុំជួយរកឲ្យបងបាទទៅហើយអញ្ចឹងអត់យកទេណា100 144ល្អបងខ្ញុំថាល្អល្អហើយតានាជូននៅស្អាតបងអត់មានស្ទើអត់មានក្លេកឡាញអីទេបាទហើយ140 SX បងមានតែ85ដុល្លារបាទយកខ្មៅថ្ងៃ144ដាក់លេខ1បាទបើយកដាក់លេខ1ដាក់លេខ1បងដាក់លេខ1ហើយ Note 8ក៏មានដែរបាទអញ្ចឹង146នេះអត់មានអ្នកត្រូវការទេដោយសារដូចជាមិនទេនេះបាទនេះ PS9 ហ្នឹងបង S9 210បាទល្អណាស់បាទក៏ប៉ុន្តែ S9 S8 Plus ថ្លៃជាងមិនអញ្ចឹងបាទការពិតមានតែទូរស័ព្ទដូចគ្នាក៏ប៉ុន្តែវាយក full set 220ដូចគ្នាអញ្ចឹងវាអត់មានខុសអីទេខុសតែបាទខុសតែគ្រឿងទេបាទអញ្ចឹង144ខ្ញុំដាក់ចូល145
345គេយកបាត់ទៅអេរិត145អីមែនអូអត់តមានដាក់អញ្ចឹង145ខ្ញុំសូមដាក់ F F សិចបង S S8បាទ F សិចនេះគឺខ្ញុំមាន3គ្រឿងប៉ុន្តែតម្លៃនេះគឺខ្ញុំដាក់លក់ឲ្យបងល្អតែម្ដងនេះដាក់ស្អីដាក់ថា S សិចអានេះលេខ101ស្មើនេះ101ទេសេ101បាទ301បងតអា145បាទបាន145បងតម្លៃល្អតែ80ដុល្លារទេបងមាន3គ្រឿងបាទ F9 plus មានបង F9 plus បាទនេះមាន3គ្រឿងមកលក់តែ80ទេ145មកខ្ញុំទៅបកបដាបាទទៅណាអឺ145អូមក145មកលក់តែ80ដុល្លារទេបាទហ្វឺតមួយសិនមក145លក់ឲ្យថោកតែម្ដងបាទ80ដុល្លារហើយនឹង P30 Pro អត់មានទេបងអើពេល30 line មិញបញ្ជាក់ជូនបងហើយមិញបងតម្លៃលក់ឲ្យបងអាពិសេសបាទលក់តាមតែប៉ុណ្្នឹងទេបាទ150 145យកមួយបាទលក្ខលេខបងបាទ80រៀលថោកខ្ញុំលក់មុន85លើ80បើមិនថោកក៏បងមិនយកដែរតម្លៃនេះល្អជូនបាទដាក់លេខដាក់ទីតាំងតាមត្រូវ note 8អានឹង F9 តម្លៃ note 8បើបងយក230 250 F9 210 220បាទលើកទី3ឲ្យបងណាលេខ3អត់ចាំយូរទេ345យកយកហ្នឹងមិនដាក់លេខមក245ចុះច្រឡំអីម៉ាលីនម៉ាលៃ145ហ្នឹងយកទៅមិនថា245លឿនម៉េះបាទអញ្ចឹង146បាទ146ទៅហើយបាទគឺ model នេះបងបាទ model នេះបាទថ្ងៃនេះល្អមែនតើ300 view thae បាទចង់មកថេហ្នឹងល្អជាងអាឡើងចុះឡើងចុះបាទ A50 មានបង127 145យកមកនេះយកម្នាក់ទេបាទអញ្ចឹង147បាទ147នេះ121បាទ2នាក់បងដាក់លេ2នាក់បាទហើយA3 វិញបាទ140នេះលត A50 បងបាទ A50 គាត់កែដាក់145វិញ A50 នេះ147 220លក់210ទេបាទអញ្ចឹង147ខ្ញុំដាក់148បាទ148នេះគឺ F8 បងខ្ញុំដាក់210ចោលសិនបើបងយកគ្រឿងមួយសេត220 7 plus ក៏មានដែរ F8 F8 វាបង165 210 note 8 23 25បាទទីខ្ញុំដាក់ note 8ហើយបន្ទាប់ពី148នេះបាទ100ណា100ដុល្លារអត់ឃើញដាក់លេខទេបាទអញ្ចឹង210បងបងថាជួយយកយកហ្នឹងដាក់លេខបងណាបាទហើយនឹង S7 មានមក97ដុល្លារហើយ G សិចនៅសល់ប្រហែល7585 S10 plus 407បាទ132ដូរយក145អូ my god បាទអញ្ចឹងទៅហើយបងលើកទី3ហើយបងមកលើកទី3ខ្ញុំមកចូលចិត្តអ្នកដូរទេនិយាយត្រង់មកបាទ Note 8ក៏មានតម្លៃល្អដែរបង230 25 X56 57 S6 80 85ហើយនឹង Note 8បាទលក់ឲ្យបងតែតម្លៃ Note 8បាទលក់ឲ្យបងដូចជាបាទ230 25បង230 25អញ្ចឹងទៅហើយ S8 plus នេះ210អត់មានអីយកទេបាទអញ្ចឹងចូល Note 8បាទ Note 8នេះខ្ញុំមានតែ2ពណ៌ទេថ្ងៃនេះបាទគឺពណ៌ត្របៃព្រៃ2និងពណ៌ខ្មៅ2បាទអញ្ចឹងអេមាន5គ្រឿង
បាទមានច្រើនបាទថ្ងៃនេះបាទចំពោះម៉ូដែលនេះបងម៉ូដែលនេះបាទអញ្ចឹងខ្ញុំមានខ្មៅអូសំទោសមានបាទមានខ្មៅ3តបៃ21ហើយនឹងពណ៌បាទពណ៌ខៀវ1ហើយថ្ងៃនេះក៏មាន S8 Plus ដែរបង S85 បងសំទោសផងបងអត់អីទេតាមតាទៅខ្ញុំមិនខឹងទេបងគាត់ណាយើងខំកាត់លេបងអត់យកវិញបាទតោះយើងទៅទៀតឲ្យដូរញ៉ៃញ៉ៃវាធ្វើឲ្យអ្នកលេងក្នុងហ្នឹងគេដូរដែរវាញ៉ៃញ៉ៃបាទតើឲ្យបងបាទលេខរៀងទី129 129មាន5គ្រឿង230បាទ129 note 8បងណាទៅការមកនៅស្អាតតែម្ដងអត់មានដោះដូរទេបាទ note 9ដូចជា note 8បាទ230ទេបងខ្ញុំមាន5គ្រឿង model នេះអត់មានសូវ register ទេដូចជា grade A ដែរទេបាទដូចជានៅសំណុំ grade A ដូចជាអត់មាន register អីទេបើតាមមើលទៅបាទបើប៉ះក៏ប៉ះបន្តិចដែរ149មកសុំទោសបាទ149បាទ note 8ដាក់មកស្អាតឲ្យរបស់ខ្ញុំបាទអរគុណខ្ញុំខ្ញុំដឹងហើយអានេះយើងស្ទើរបន្តិចបាទតម្លៃតែ230ទេបងមានតែទូរស័ព្ទមួយទេបាទមានទូរស័ព្ទទេត្រូវការសាំងសាក់កាស$5ត្រូវការ skin សូមមកបូក$3បន្ថែមបាទ G4 មានពណ៌អីខ្លះ G4 មិនដាក់លេខទេបងបងត្រូវការបាទលក់តែ $45ទេបងដាក់ G4 មួយមកខ្ញុំវាឲ្យ45ដាក់ក្រៅផ្លូវការហ្នឹងអត់ជឿដែរនោះ8អត់ចូលទឹកទេបង149បាទ149លក់តែ230ទេបងណាបាទ230បងអាយុមិញត្រូវរង្វាន់ត្រូវរង្វាន់មិញគេយកមួយនៅតែសក់អានហ្នឹងអត់ឃើញមកយកបាទបងមួយនោះគាត់យកហើយបាទសូមទោសសម្រាប់សម្រាប់ទៀតបងអត់អីបងអត់អីមិនតាន់សម្រាប់ទេពងកលាយបងអូម្ដងម៉ោង11បាទតោះបញ្ញាបាទនេះលើកទី2ហើយបងណាលើកទី2ហើយណូ9មានបងណូ9 300សុំទោសថ្ងៃនេះណូ9តម្លៃអត់ល្អទេបាទមិនសមមិញតម្លៃល្អណូ9 365បាទ G4 បងគាត់យកមួយលើកទី2ហើយបងណាចុះមកនេះ230មានអ្នកយកណូ8បាទលើកទី2ហើយបាទណូ8មកលើកទី2ហើយបាទត្រូវការតាកតមកណូ8លើកទី2ហើយ G4 45បាទ C1 ក៏បាន C2 បានលើកទី3ហើយបងណាបាទលើកទី3មាន15គ្រឿងទេអាណាបាទតោះទៅទៀតបាទ C1 ក៏បាន C2 ក៏បានដែរបងបាទ G4 G6 មក set មកពេលព្រឹកអរគុណច្រើន admin ចាំស្អែកតាក់តងទៅហើយមិនបារម្ភទេស្អែកដាក់លេខឲ្យធំទៅមកបាទ A70 អត់តមានទេ A8 ក៏អត់មានដែរបាទអញ្ចឹងលេខរៀងទី150បាទ150នេះគឺតម្លៃល្អបងតម្លៃល្អតែម្ដងអស់ហើយបងអស់ហើយបាទ G4 40បានអត់គេយកបានហើយបងលេខរៀងទីបាទ150 150នេះលក់តែ210ឯងលក់ហ្នឹងហើយអត់អីហ្នឹងបាទ150នេះលក់តែ210ទេបងឲ្យមាន Samsung ប្រភេទធំធំអត់នេះបងធំធំបាទ210$ទេបងបាទអានេះគឺ A8 star ល្អធំខ្លាំងស្អាតថ្លៃថ្នូរលើកទី3ហើយបងលើកទី3បាទអញ្ចឹងលើកទី3ហើយកុំភ្លេចអាចជួយទាញទាញបាទអញ្ចឹងទៅមុខទៀតបងទៅមុខទៀតបាទអញ្ចឹងបន្ទាប់ពី model ហ្នឹងទៅខ្ញុំដាក់លេខបន្តមកលេខបន្តហើយបងលេខបន្តបាទ note 8 230យកខ្មៅបាទខ្ញុំរើមើលស្អាតហើយមួយ
បាទខ្មៅល្អបាទនេះអានេះគាត់គូសំនេះស្អាតតែម្ដងស្អាតល្អល្អបាទបាទល្អបងណា2ឲ្យ3ឲ្យបងមួយបាទនេះ2ឲ្យ3បាទអរគុណចាន S7 S7 ដូចជាអត់តមានទេបងអើយអត់តមានដល់ Win S7 អើយចាំមើល S7 ដល់សាភ្នែកចិត្ត D ទៀតបាទតោះទៅទៀត A អត់ទេបងអាហ្នឹងអត់បានទេអាហ្នឹង54បាទអញ្ចឹងខ្ញុំដាក់លេខរៀងទី150បាទ150នេះគឺ47ដុល្លារដូចគ្នាបាទអេ150មិញ150យក150មកគេទៅអត់ស្អី150ហ្នឹងអូបាទសុំទោសបាទ150នេះបាទ150អេ717លេខរៀងដឹងហើយលោកពូម៉ូចាស់គាត់តែឃើញមុខដឹងបាទអញ្ចឹងចូល151 151នេះគឺជីសិចបងមាន3ដើមទៀតបាទ75ដុល្លារយកកញ្ចប់85បងបាទយកកញ្ចប់85 LICE អីគេបងធាបាទបាទនោះ8មានអីមកជាមួយខ្លះនោះ8មានតែឆាំងមានតែទូរស័ព្ទទេបងអត់មានអីទេបាទអញ្ចឹង75ដុល្លារលេខរៀងទី151បាទជីសិចមាន3គ្រឿងមាន3ពណ៌ខៀវពណ៌ Gold ហើយនិងពណ៌បាទពណ៌ខ្មៅឯតួវារៀងខ្មៅបាទមុខខ្មៅស្អាតទេប៉ុន្តែបាយជាខ្នងបាទពណ៌ទឹកសមុទ្រស្អាតគូសំបាទចង់បានទូរស័ព្ទធំសម្រាប់ iPad ណាបងយកនេះទៅអានេះមិនមែនទូរស័ព្ទទេតែសម្រាប់តែលេងបានធម្មតាទេដាក់ SIM card អត់បានទេបងខកបានតាម Messenger អត់អាចធ្វើអីផ្សេងបានទេបាទអញ្ចឹងអានេះតម្លៃតែ100ទេលោកបងបាទអញ្ចឹងទៅហើយលេខ151អត់មានអ្នកយកទេតា75ទេបាទ75ទេអញ្ចឹងបន្តទៅទៀត150 151បាទអញ្ចឹងចូល152បាទ152នេះក៏តម្លៃចំពោះ F9 Plus ប៉ុន្តែថ្ងៃនេះខ្ញុំអត់មានច្រើនជូនមកខ្ញុំមានតែមួយគ្រឿងជូនប៉ុន្តែរៀងស្ទើរបន្តិចបើសិនជាបងត្រូវការខ្ញុំដាក់តម្លៃធូរអីគេ151គាត់យក1អូបាទបង printer មកខ្ញុំយកពណ៌នេះបងអីថ្មីអូថ្មីអូ grade A បាទអាចយកកញ្ចប់ឲ្យគាត់ដាក់75 85ឲ្យគាត់ទៅបាទអញ្ចឹង152មក151យកមួយទៀតដាក់លេខមួយទៀតមកបងមួយទៀតដាក់ពណ៌បាទយកមួយទៀតយកពណ៌នេះវិញយកពណ៌ក្រហមទៅគ្នាដែរនេះជឿយកពណ៌ទឹកសមុទ្រកូនកាត់កុំឲ្យមកថាអេយកទៅប្រើមានខ្លាឃ្លោកអីចឹងកុំឲ្យថាពាកពេចអត់ល្អអញ្ចឹងណាបាទអញ្ចឹងដាក់លេខមក151បាទនេះគឺ151បើសិនជាបងយកខ្ញុំឲ្យអាស្អាតនេះមកណាបាទអញ្ចឹងលេខរៀងទី152បាទជួយសុំលេខ151មួយទៀតបាទ152នេះគឺ P9 F9 Plus បាទ F9 Plus នេះខ្ញុំមានតែមួយគ្រឿងជូនទេតែតម្លៃល្អតែម្ដង152លក់ឲ្យបងតែបាទលក់ឲ្យបងតែ240ដុល្លារទេបាទ30មួយគ្រឿងបាទតម្លៃនេះទោះបីជាបែកជាក្រង់ក៏តម្លៃថោកដែរបាទខ្ញុំលក់270 290បាទលើកទី3ឲ្យបាទលើកទី2បងអាមេរិកអត់មានទេបងខ្ញុំមានតម្លៃការ៉េបាទចំពោះនៅ8អាមេរិកថោកជាងច្រើនណាស់បាទជីសិចមានខ្មៅអត់មានបាទនេះខ្មៅទេបងតួខ្មៅបងតួខ្មៅស្អាតគ្រាន់តែថាខ្នងវាពណ៌ទឹកសមុទ្រអាចយកម៉ូដែលនេះបានបងអា Type M3 ហ្នឹង RAM 4អត់ទេមិនមែន RAM 4ទេបងហ្នឹង RAM តូចទេដូច RAM 332ទេអត់ដល់ RAM 4ទេបាទនេះគឺ240ទេ152លើកទី2ហើយបាទលើកទី2ចូលលើកទី3បន្ថែមបាទលើកទី3បាទបន្តពីលើកទី3មកគឺប្រភេទអូណែនេះក៏ដែរនេះបាទអរគុណចាស់មកជួយជាវបាទជីសិច85ពណ៌ទឹកសមុទ្របវត្តអូខេ
អរគុណច្រើនបងបាទអរគុណច្រើនខ្ញុំហាយតម្លៃជូនអានេះស្អាតណាស់បងកញ្ចប់ជូនបាទមានការធានាជូនរយៈពេលបាទទិញកញ្ចប់មានការធានាជូនរយៈពេល1ខែត្រឹមត្រូវបងនៅមានឆ្នាំងសាកកាសមួយសេតជូនបងបាទម៉ូដែលនេះខ្ញុំការពិតទឹកសមុទ្រនេះខ្ញុំឆ្លាញ់ជាងដោយសារវាកូនកាត់ឲ្យស្អាតកាន់តែប្លែកបងគេសួរថាទូសាប់ម៉ាអីបាទ151គេយក151 full set នៅសៀមរាបអរគុណច្រើនបានគ្រប់ត្រួតបងណាបាទ151ពីរនេះអានេះដាក់ឲ្យបងនៅប្រវត្តិបាទនៅសៀមរាបមួយទៀតខ្ញុំដាក់ទឹកសមុទ្រជូនឲ្យបងនេះក៏យក goal បងទឹកសមុទ្របាទបងមួយទៀតយក Q យក Q បានដាក់ Q អូចឹងអានេះនេះនេះបងយក Q វិញយក Q វិញណាតែតែណាមកយក Q បាទបងនេះបងបងក្រុមបាទបងនៅសៀមរាបនេះដាក់នេះគាត់វិញហ៊ីវបងសៀមរាបកាត់លេខនេះគាត់កាត់លេខសៀមរាបនេះមកត្រូវហើយបាទទៅហើយបងអញ្ចឹងខ្ញុំដាក់លេខរៀងទីហើយដាក់ហោ151យ៉ាងខុសបាទអញ្ចឹងជីសិចបងអស់ហើយបាទ note 8អត់ចូលទឹកទេបង note 8មិនអីចូលទឹកបាទ152អញ្ចឹងខ្ញុំដាក់លេខរៀងទី153 153ខ្ញុំមានតាបាទខ្ញុំមានតែ3រង្វាន់ទេបាទគឺ85បាទ85រៀលបាទគឺ85 153បាទនេះគឺល្អ Chamber 37 Chamber 37នេះ2018 RAM 332បាទក៏តែវាខ្លាំងជាងអា J730 ដោយសារវាឆ្នាំផលិត2018 Note 9 365បាទអញ្ចឹងទៅហើយបងណាបាទលើកទី3ឲ្យបងលើកទី3ឲ្យចំពោះម៉ូដែលនេះលើកទី3បាទលើកទី3 153បាទ153លើកទី3បង85ស្អាតល្អខ្លាំងលឿនថ្លៃស្នូលបាទប្រហែលហ្នឹងល្អកាន់សមបាទបន្ទាប់មកជីសាច់ខ្ញុំយកពណ៌ខ្មៅនៅតាកែវទៅងាកមិញអត់អីទេបងចាំមើលតាក់តងមកទៅតាកែវបាទអញ្ចឹងបន្ទាប់មកទៀតដូចជាមិនតាន់ជាអស់ទេបងអើយនៅមកកេះទៀតមិនតាន់ហើយបាទបងអរគុណចាន Note 4 Note 5ក៏មានដែរមក Note Note ស្អីគេ Note 8បាទ Note 8ថ្លៃល្អបង Note 8ថ្លៃល្អតែបាទអញ្ចឹងចំពោះ Grand Mix បាទ Grand Mix នេះគឺលក់តែ43ជូនទេបើប្រវត្តិលក់ពេកលក់43បាទលក់43ជូនមក154 154 43បងបាទ Grand Mix F9 Plus ថ្ងៃមុនល្អមកតែថ្មរៀងស្រកលឿនមក F9 Plus វាអេក្រង់ធំហើយ CPU វារៀងធំអញ្ចឹងបងប្រើរៀងស្រកស្រាក់ថ្មបន្តិចបងយកបាទចូលអីបងនិយាយខុសតាមមកសាប់បងបាទបងចូលកន្លែង maintenance វា device maintenance វាទៅវាសេរីជូនឲ្យបងលឿនតិចបាទបងខ្ញុំយកបាទម៉ោង5បានអត់បានបងអត់អីបាទនេះគឺ144មាន4គ្រឿង Grand Mix 43ឲ្យលឿនឡើងមានតិចទេបង43ទេបង43ទៅឲ្យបងបាទ43 Grand Mix 43បងនៅល្អស្អាតខ្លាំងលេងហ្គេមបានអត់បានទេ43នេះប្រើធម្មតាបាន25មានអីខ្លះបងមានឆ្នាំងសាក់កាសឲ្យបងឯងមួយហើយការធានាជូនត្រឹមត្រូវបាន Note 8យកទៅអត់ខុសបង Note 8 Note 8ខ្ញុំធានាជូនថាមិនខុសតម្លៃទេបាទខ្ញុំដាក់តម្លៃឲ្យល្អហើយយកទៅប្រើនេះបាទបាទអញ្ចឹងបន្តមកទៀតគឺតម្លៃបន្តទៀតបងគឺប្រភេទបាទនេះ Note 3 Neo បាទ Note 3 Neo នេះតែ $50ទេបងណាត្រូវការ
បាទបងដាក់ថា Note 3នេះអូតែ Grade A ស្អាតបងណា Grade A ស្អាតតែអត់ថ្លៃទេ50ដុល្លារបាទចំពោះ model នេះតែ35ទេបាទនេះក៏ឡា Soul បង Soul នេះ Soul 135ទេបងបាទហើយនឹងប្រភេទ model នេះមកលក់ឲ្យបងតែបាទ70ដុល្លារបាទ70ដុល្លារជីសិចលេងរੂបានបងមកចូលទឹកអត់ការពារទឹកអត់ជីសិចការពារទឹកបងមិនបានងឿងជីសិចទេជីសិចការពារទឹក100ភាគ1000បាន note 10 plus អត់មានទេជីសិចលេងរੂបានអត់បាន 100% បងតោះទៅទៀត Grand Tour បង Grand Tour លក់តែ40ទេបាទបងណាត្រូវការ Grand Tour បងលក់តែ40ទេបាទ Grand Tour លេខរៀងទី154អាជីសិច64មាន64 2016ទេអានោះ2000នេះអត់បានទេ230បាទអញ្ចឹង155 155នេះលក់ឲ្យតែ40ទេ Grand Tour បាទប្រញាប់ដេកងុយដេកបងមកមិនដប់ជាងមិនដប់ទៀតបាទ F9 plus 250ដុល្លារអញ្ចឹងអានេះ155 155ថោកលក់ឲ្យតែដូចខ្ញុំប្រាប់បងមកអញ្ចឹងលក់ឲ្យតែ40រៀលទេបាទអញ្ចឹងចូល156នេះ on the van 2018 65ដុល្លារ65ដុល្លារអានេះសេរីដូច2016ដែរតែ2018វាមាន RAM 32 មក 32G បានទៅហើយ165បង65បាទ G6 64ប្រអប់មានបង508 15G បាទលក់តែ65ទេបាទអាពីដើមនេះបាទនេះ2018បងណាបាទនេះហៅស្អីទេព្រីមនឹងអីមិនដឹង Sony អត់មានទេ G6 64តម្លៃដូចគ្នាទេអត់ខ្វល់ទេកន្លែងមិនតិចសំខាន់បងយក64វាមិនសូវស្អាតបងយក2018ទៅវាខ្លាំងលឿនអ៊ីនធឺណិតល្អហើយសេវាកប់ជាងហើយ color វាស្អាតទៀតបាទនេះលក់ឲ្យ65ទេដាក់លេខមួយបងចាំបងប្អូនជួយរៀបចំជូនបាទអញ្ចឹងចំពោះ model នេះខ្ញុំលក់តែ90ជូនទេបាទ G3 បាទ G3 កាត់លេខហើយបងកាត់លេខគាត់ហើយបាទ90ដុល្លារបង100មិញ157បង557 90ដុល្លារជូនបាទ157 90ដុល្លារជូនមកមក90 156ហ្នឹង on 716បាទ90ដុល្លារទេ130លេងហ្គេមបានអត់131ណាស់ទេឡាមើលមក130លេងអត់បានទេអូនលេងហ្គេមធម្មតាបានបង90ដុល្លារបាទ90ដុល្លារ157បង157 90ដុល្លារមានតែ5គ្រឿងទេបាទមួយដែលរៀងពិបាកលក់បន្តិចបាទដូចជាវាខ្លាំងណាស់ក៏ប៉ុន្តែពិបាករក RAM 32បាទ J6 2018 iPhone 7មកតម្លៃល្អចំគាត់យកអីគេអត់ទេហ៎ J6 មិនស្អាតទេ report ណា 64G អត់អីទេបាទនេះអត់លក់ទេនេះគេត្រូវរង្វាន់អត់ទាន់មកយកចាំយករង្វាន់ទៅបងយប់ណាស់អើស្អែកបាទអញ្ចឹងទៅទៀតបងបាទនេះគឺ F8 ដែលបងឲ្យសួរហ្នឹងបងគឺ165 175ដុល្លារបងយកគ្រឿងមកសែទៅ175បាទ Note 8ប្រហែលជីអានេះ158 158ខ្ញុំដាក់175ជូនអឺ165ជូនបើតែបងយកគ្រឿង175ហ្មងណាអញ្ចឹងខ្ញុំដាក់165ជូនបាទបងយកកញ្ចប់ទៅបងអាហ្នឹងមានគ្រឿងមកសែជូនបង175បាទខ្ញុំអត់ចំណាញ់ទេតិចមកប៉ុណ្ណឹងលក់ប៉ុណ្ណឹងវិញទេ iPhone 8 V30 ក៏មានដែរបង135 157 link game បានអត់ទេលេអត់បានមែនហ្នឹងល្អតើបាទតើគេបងបាទអញ្ចឹង30ដុល្លារអត់ទាន់រកឲ្យឃើញទេ A6 នេះមិនដឹងនៅណាទេ A6 2000ចំ A6 មិនច្រើនតើអត់ឃើញ
បាទអូនេះយោយោអេសិចមិនដាក់ណាទេនេះបាទចង់វិញគ្នាវាបាទទៅទៀតហើយបងបន្ទាប់ពីនឹងមកបងថាស្អីគេអញ្ចឹងអេសិច plus អត់មានទេអេសិច plus មានណា200ជាងមកប្រាប់បងមិញ210បង MCG 7ដូរយក note 8យកមកមើលសិនមកបាទយកមកមើលបន្តិចមកសំទោសបាទនេះគឺ A5 អត់ទេ A7 ទេបាទទៅទៀតអូយបងឃើញនៅបាទ A6 នឹងមានទៀតមកបាទ IC នេះក៏មានដែរមេមេបាទនេះ A6 ទេ A6 នឹងមានដដែលបាទបងខ្ញុំនៅប្រវត្តិពេលថ្ងៃណាបាទនេះគឺបងក៏យកមិនហ្នឹងបាទត្រូវការមានទៀតមានទៀតប្រាប់ជូនហ្នឹង A7 18មេខ្ញុំក៏ដាក់តម្លៃមកចង់យ៉ាប់ដែរម្ដងម្ដងបាទយើងពួកបាទហើយពេលកូនចៃជាធំធំបាទទៅទៀតបងអូនេះស្លាយល្អបងបាទខ្ញុំចង់រីកមែនឲ្យបងយកម៉ូដែលនេះបាទនេះគឺ on 715ប៉ុន្តែអេក្រង់ធំអ៊ីនធឺណិតលឿនតែ53ដុល្លារទេបងណាបាទម៉ូដែលនេះ53អេក្រង់ធំអ៊ីនធឺណិតលឿនបាទ159 53ដុល្លារបងណាត្រូវការដាក់លេខ53បង53បាទយកបើយកបើយក53មាន 4A 818មានបង115បាទហើយ C សត្វពណ៌ Go ទៀតបាទអានេះខ្ញុំធ្វើវីដេអូឃ្លីបជូនប៉ុន្តែខ្ញុំលក់នៅលើ page ខ្ញុំ135បងអ្នកឆ្នះរង្វាន់ឲ្យគេទៅបងខ្ញុំអត់បានទៅទេអត់អីទេបងចាំបង add friend ខ្ញុំ send message ឲ្យតាមមិន add friend នេះមក add friend មកយកបានតាអត់អីទេខ្ញុំផ្ញើឲ្យបានមិនបាច់ឲ្យគេមកយកទេនាំប្រវាយផ្ញើឲ្យបងឯងទៅបងឯងចាំជួយថតឲ្យខ្ញុំហ្នឹងហើយគេមកយកខ្ញុំឈប់ឲ្យហើយខ្ញុំសុខគិតផ្ញើឲ្យម្ចាស់ផ្ទាល់ពេលវ៉ាន់ទៅដល់ជួយថត send តាម message ខ្ញុំមើលទៀតបានបាន159លក់ឲ្យបងតា53ដុល្លារទេទៅឲ្យបងបាទ53ដុល្លារមិនបារម្ភទេបងអើយអត់មានបាត់អីបងទេសុំឲ្យរង្វាន់អត់បាត់ទេអាស្អាតតម្លៃបានអាស្អាត250ដុល្លារនិង260ដុល្លារបងចង់បានបាទនេះគឺអូអានេះសល់បាទនេះសល់ដែរនេះសល់អត់តម្លៃល្អមកច្រឡំមកមានមានអញច្រឡំមកច្រឡំបាទអរគុណច្រើនបាទអរគុណច្រើនបងអាចសិច6432មួយណាល្អជាងការពិត 64G ច្បាស់ជាធំជាងហើយគាត់ណា 64G វា2016បាទប៉ុន្តែឥឡូវជីមិនសំខាន់ហ្មងនេះសំខាន់ពី CPU ហើយនឹងឆ្នាំ2018ដាក់ឲ្យចូលមួយទៀតណា cycle បាទអញ្ចឹងបន្តមកទៀតគឺA7 អូ A7 បាទ A7 នេះតម្លៃស្អាត grade A បងមាន2គ្រឿងបាទ A7 2015 160បាទ160នេះលក់ឲ្យបងតែ58ទេសានេះដូចជាបាទ58ដូចជាលក់55លេខបានទេបង55លេខបានទេលក់58ជូនបាទ5លក់55មកពុំមកថាឲ្យលក់ថោកមែនអាអញលក់ទិញលក់ឲ្យគេ60ឲ្យលក់តែ58 MC មិនមែនតែតម្លៃ100ដុល្លារបាទអានេះលក់តែ58ដុល្លារទេបង58ដុល្លារ G8 មាន300
350 បង 360 អីហ្នឹងបាទ A8 18 RAM 4 32G បាទម៉ូដែលនេះគឺមានអស់នេះមានហ្នឹងទៀតមានយោថាដែរមាន4 5អ្នក play បាទនេះនៅសល់105 105ម៉ាក់អីគេបងអត់ដឹងទេ105នឹងម៉ាក់អីបង105ដឹងទេបង105តើឲ្យបងចឹងតោះបាទបន្តមកទៀតគឺអូ my god អានេះ V បាទនេះ V V V 5នេះនឹងមានច្រើនណាស់បង V 5បាទសាច់ខ្ញុំនឹងធ្វើ review ជាមួយ V 5នេះហើយបាទ V 5នេះខ្លាំងលក់ដល់370ទេបាទ chipset 2018បាទបងខ្ញុំយកល្ងាចមាញ់បងចាំអត់បាទចាំមិនហើយនឹងចាំអត់ទេភ្លេចហើយបាទអានេះគឺមាន 5G បងណា V5 នេះគឺមាន 5G load internet 5G បាទទីទៀតគេ support 5G ហើយមានអីបងអាចយក M3 មួយបាទ M3 មួយអត់អីទេបងចាំមើល M3 ហ្នឹងខ្ញុំថែមឆ្នាំសាក់ជូនបងមួយដោយសារ M3 ហ្នឹងវារៀងថ្លៃបាទបងអត់ដាក់ជាមួយនឹងអាដុំសាក់ធម្មតាដែរទេបាទនេះថ្មីតែម្ដងបាទ MC នេះលក់100បាទមុនលក់105បាទ MC នេះលក់ឲ្យបាន100ល្អគូសំប្រើវាមិនអន់ប្រហែលទេបងឆ្លើយតបពេកបងថាអត់មានអ្នកឆ្លើយទេមិនចង់ឆ្លើយទេវាអត់មានអ្នកឆ្លើយវាសារច្រើនសារច្រើននេះដឹងថាបងមិនសារអត់មានអ្នកឆ្លើយការងារច្រើនណាស់បើស្មាននឹងតាន់ទីបាយមកប្រាប់ឯងត្រង់បាទនេះបាយបាយប្រកាសយកយកមកងាប់អីបាយនេះបាយបាយក៏ផ្ញើមកឲ្យដែរលក់អត់ចាញ់ទេតែអានេះក៏ពេកកបាក់បាយបាក់យកមកដែរអើយដល់កបាទបងអរគុណច្រើន V3 មកដាក់លេខមក V5 ក៏មានដែរបងបាទ V5 លក់ឲ្យបងបើយកលក់ឲ្យតែ V5 បាទ V5 បងយក370គេយកមិញ370បងហើយ V3 135 100មិញ RAM 332បាទ RAM 332បាទតោះតទៀតអឺចុះយ៉ាង2ដាមនេះមាននេះបាទតទៀតចុះ160អត់មានអ្នកយកបាទអញ្ចឹងខ្ញុំដាក់161នេះមួយទៀតមើលអត់មានអ្នកយកអូបាទនេះ J2 J2 នេះបើយកលក់ឲ្យថោកប៉ុន្តែដូចជាបានតែប្រើអ៊ីនធឺណិតធម្មតាទេតែក៏ប្រើអ៊ីនធឺណិតទេបានតែថតហើយនឹង call ទេអានេះលក់សម្រាប់ដូនជីនិងលោកសង្ឃបាទបានតែខលជើងចូលទេតែលក់តែ40ទេ161បាទបានតែដូនលោកជ័យជីនឹងលោកតានឹងលោកទេព្រោះនេះគឺអត់មានអ៊ីនធឺណិតអត់មានអីទេបាទ161លក់តែ40ទេបង J2 Prime បាទបាទ J2 បាទជីសិចចាំទៅយកមួយបាទមួយទៀតបងខ្ញុំយកជីសិចមួយស្អែកផ្ញើឲ្យខ្ញុំផងដាក់លេខមួយអូនដាក់លេខមួយអូនអូនលៀងអានៅ9.8មានបងលក់ឲ្យបង460បាទមកមកចាំមកបងលៀងដាក់លេខ V50 full set អូខេអរគុណចុយមកកប់មក V5 ហើយក៏ឃើញចង់ប្រើដែរតាអត់មានលុយបាទអរគុណច្រើនបាទមនីចានេះអរគុណ B7 full setទីមក35បងចំណេញ20រៀលបងឲ្យបោកឆាំងសាក់កាសកន្លែងគេលក់400
បាទពួកអាហ្នឹងវាឃើញយប់នេះបងប្អូនទិញមិនខកបំណងឡើយបាទនំលៀងក៏យកជីសិចមួយបាទខ្ញុំហើស្អាតឲ្យបងឯងមកយក2018បាទយក18មកណាបងថ្មីបងចុយម៉ាថ្មីបាយខោទៅហ៎អរគុណចាបាទបន្តមកលូអានេះតា53 53ហ៎បងបាទ J7 162បាទ162 53លំស្រមោះបងអើយ62នេះបាទមាន2គ្រឿងប៉ុន្តែខ្ញុំរកមួយគ្រឿងទៀតអត់ឃើញតែមកផងអរគុណចាបាទនេះលក់តា53ទេមាន2គ្រឿងនេះមកជួយរកឲ្យបាទ J7 2015បាទយកអា2018អើអានេះអ្នកឆ្លាតបានគេយក2018ទៅសា2018នេះខ្ញុំនិយាយបន្តិចនឹងអា64ទៅសាក៏ប៉ុន្តែ64កម្រឃើញស្អាតណាយកមកតិចតិចឲ្យស្ទើរប្រើប្រើយូរអត់ទេបងមានក្រហមទេបាទ2018បាទឯងទៅមើលថ្មីទាំងអស់មកបាទថ្មីអូ F9 plus នៅនេះមាន6ដើមទៀតក៏បានដាក់ line ទេ F9 ទៅជាស្ লাই បាទអញ្ចឹងបន្តមកទៀតគឺអឺបាទនេះល្អបងអានេះរៀបចំសួរបួរបាទនេះគឺប្រភេទ P10 line បាទ P10 line នេះគឺមាន6គ្រឿងបាទអញ្ចឹងស្អែកសុំម៉ោង8កន្លះចាំតេមកព្រោះខ្ញុំតើងើបទេទេបាទខ្ញុំលេង15នាទីទៀតអានេះគឺលក់ឲ្យតែតម្លៃពិសេសបាទលក់ឲ្យតែដូចជា70ដុល្លារទេ70ដុល្លារខ្ញុំលក់ឲ្យ163នេះ70ដុល្លារចុយមកកប់បាទ163នេះល្អប្រើ70ដុល្លារទេ P10 line scan កាយាយដៃលឿនខ្លាំងមកលក់អត់ដង72បាទឥឡូវលក់តែ70ដុល្លារទេបាទយកពណ៌ខ្មៅឲ្យខ្ញុំមកបងជីសិចប្រមាណនោះគឺយកជីសិចមួយទៀតអត់អីទេបងណែយកនេះទៅនេះល្អចុះម្នាក់ឯងថាយកនេះហ្នឹងណាគាត់បញ្ជាក់ឈ្មោះស្អីគេនេះមកដូរឲ្យគាត់ទៅណែមួយឈ្មោះនេះបងបងអានេះតោះកាត់ទៅសិនមួយណាក៏បានដែរបងមួយណាក៏បានដែរកាត់លេខលឿនបាទជីសិចកាត់លេខគាត់បាទអរគុណចាស់តោះបន្តមកទៀតគឺប្រភេទបាទ model ស្រីថ្មីមួយទៀតគឺប្រភេទ P10 line នេះលក់ឲ្យតែ70ដុល្លារទេបាទ70ដុល្លារជូន161យក1បាទ140 play game បានអត់បានបងបាទ100%នេះកាត់ណាអូខេ161នោះគេយកឲ្យបាទ J7 2018ដូចជាមានប៉ុន្តែអត់ឃើញអស់បាទបាទតទៀតអញ្ចឹងអឺបាទអញ្ចឹង open box មួយទៀតបាទអញ្ចឹងបងប្អូនកុំដឹងទៅណាអ្នកទៅណាស្ដាយក្រោយប៉ុន្តែអាវ៉ាន់នេះនៅសល់តិចទេអត់សល់ច្រើនទេបាទដោយសារខ្ញុំថ្ងៃនេះខ្ញុំស្អែកខ្ញុំមានការងារធ្វើបន្តទៀតអញ្ចឹងខ្ញុំរៀបចំជូនបងឲ្យហើយកុំឲ្យថាអីវ៉ាន់មកដល់បរិຫານប្រាប់ឲ្យអត់ឡាយប្រាប់បងไปดับพี่เจ้าโอ้ยมีอันใจคลาง S7 มีนบ่าวโอ้เนี่ยจังมือ S7 นางภาษาภายในញុំថាមានមានឲ្យ S7 ไปดับញុំយកបាទនេះបងไปดับដូចថ្មីគេ
បាទ S7 នេះគឺ97ដុល្លារបាទក្នុង line អញ្ចឹង97ដុល្លារដែលបងគាត់ថាចង់បានហ្នឹងគឺមានហើយណាពេ S7 អើយអ្នករងចាំគឺមានភាពអត់ធ្មត់គឺមានមកណាបើបងអត់រងចាំទេខ្ញុំមិនដឹងធ្វើម៉េចទេព្រោះវាមានកេះត្រូវហែកអញ្ចឹងខន្តីអភ័យទោសតែម្ដងបាទ S10 បងពេ10 line នេះគឺតម្លៃល្អបងពេ10 line គាត់យកមួយទៀតហើយបាទអរគុណច្រើនជីសិច RAM 432 2018ដល់2016 RAM 464ប៉ុន្តែ2016អត់សូវស្អាតទេខ្ញុំសម្រាប់យក2018យកមកលក់ឲ្យភ្ញៀវខ្ញុំខ្ញុំអត់គិតជីបងបាទអាហ្នឹងអាចទៅវាបាទអញ្ចឹងខ្ញុំដាក់ជូនមកណាលេខរៀងទីចុយអត់បាត់លេខមិញណាមិញ100ម៉ានមិញ64 63ចុងបាទ63យ៉ាងនេះ6អត់បានបាត់ទេពេល10 line ខ្ញុំដាក់163មានសេ163តែសេបាទអញ្ចឹងខ្ញុំដាក់164មក164នេះគឺ S7 ហ្មង S7 តែលក់ឲ្យតា97ដុល្លារទេពេល10 plus អត់មានទេបង97ដុល្លារបងណាត្រូវការជួយដាក់លេខបង97ដុល្លារបាទមកសាច់ចូលមក117បង97ដុល្លារបាទ117 97ដុល្លារពិសេសតែម្ដងអឺតទៀតបងមកតទៀតបាទខ្ញុំ live ធម្មតាទេក៏តែគេ live មកអត់បាន view ប៉ុណ្្នឹងទេសូមសរសើរខ្លួនឯងដែរពេលខ្លះបាទចូលសុកថ្មីច្រើនមែនបងថ្ងៃហ្នឹងបាទថ្ងៃចូលច្រើនក៏ពិតមានច្រើនរាល់ថ្ងៃក៏មិនដែរមិនបាន live ប្រាប់បងប្អូនបាទឥឡូវចាប់ដើមធ្វើ style ថ្មីបាទនេះគឺ Grand One Grand One នេះតែ8ដល់10ដុល្លារទេបងខ្ញុំមានតែ3គ្រឿងទេបងណាដាក់លេខឲ្យតន់បានលើអ្នកណាបានលើអាហ្នឹង Play Room បានបងមក Play Room បាន S7 គូសំបង S7 គូសំបាទ Grand One នេះដូចជានៅស្អាតទេអត់មានស្ទើទេបងស្ទើក៏ស្ទើតិចដែរបាទ complete ខ្ញុំបងអត់អីទេបងចាំជួយយកឲ្យចាំមើលយូរហើយអរគុណច្រើនបាទអញ្ចឹង100មកបិទអី S7 ហ្មងបង S7 97យក S7 មួយហើយអា V អាបកាច់តែមើល line ឲ្យឲ្យលក់ចង់អស់ឲ្យតែមើលឲ្យបាទ110នេះ S7 ណាសំទោសបងសំទោសបាទ165ទេបងអត់អីខ្ញុំឲ្យបងមួយវិចិត្របាទ165នេះខ្ញុំបិទច្រឡំបងវិចិត្របាទ165ទេឲ្យបងមួយ165នេះក៏បងបិទច្រឡំខ្ញុំបិទច្រឡំបងសំទោសបិទខ្លួនឯងច្រឡំទេបាទនេះ165បានវិចិត្រមួយវិចិត្រនឹងតេញម៉ែតេញមិនដឹងតេញយករកអីទេលេងលេងទេបង10ម៉ែ18 17 17អីអស់មក17ដុល្លារអត់ទេមាន V20 បង65 F4 4555អាចំមោះមែនណាអត់ដឹងនិយាយដើមទៀត S7A 145បាទ165អាយកមួយនៅ root A បាទអស់ហើយនៅសំដើមទៀតបាទមកដើមទៀតប្រហើយទៅប៉ុន10 eel ទេមកដើមដើមខ្ញុំអត់ឲ្យពីដើមទេបងខ្ញុំឲ្យដើមនេះពណ៌សបាទអស់ហើយបាទ165អស់ត្រឹមមកពេញហើយបាទហើយនឹង161 161ក៏គេយកអស់ដែរបងបាទអ្នកខ្នាយសុកបាន
ថ្ងៃសុខយកបានអត់អីឯណាថ្ងៃនោះតាមតែប្រាប់គេថ្ងៃនោះបាទនេះ35ដុល្លារបាទ Q7 មានមក65បងណែក៏កំមង Q7 នេះមានឥឡូវមានហើយតាមឃើញថាមានបាទ Q7 65ទេបងបាទ166 166តម្លៃល្អបងម៉ា166លក់ឲ្យតែ35ទេបាទខ្ញុំនិយាយហើយក្នុងការ live នេះបើបងណាកំណត់លើកស្អែកខ្ញុំលើកស្អែកឲ្យបានបើអត់លើកស្អែកទេអឺខ្ញុំទុកពេលឲ្យបើតែបផុតពីហ្នឹងគឺខ្ញុំហែកលក់ឲ្យអ្នកផ្សេងហើយបាទលេខរៀងទី16635 165នោះគឺយកបាត់ទៅហើយ V20 ខ្មៅ1ដាក់លេខមកមាន65ហួយខ្វាយ V20 ឲ្យតែដាក់លេខបាទ Q6 នេះក៏មានដែរបាទ Q8 ហ្នឹងក៏មានអឺ Q8 មានហ្មងណា Q8 មានបាទអូស្អីស្អីនេះមេខ្ញុំដាក់មកបាទ Note 4 8 Note 4មានម្ដងទៀត A8 18ក៏មានដែរបង A8 18ក៏មានដែរបាទ A8 18ក៏មានដែរលក់ឲ្យ167 367 167លក់ឲ្យថោកមកនេះអត់បានមើលទេបងវីសាខ្ញុំនិយាយក្រេត A តែម្ដងមកដាក់តាតម្លៃឲ្យលុយមកគឺមានដែរបាទខ្ញុំលក់ឲ្យតែ50 68ដុល្លារទេបាទគេសួរថ្ងៃអា A8 នេះគឺនៅស្អាតបងគឺនៅស្អាត QH មានមក QH បងត្រូវការដាក់បើមានតម្លៃ65និង100បាទភីរុំយកមែនបាទភីរុំយកអានេះ A8 18 100ដាក់មក60ល្អស្អាតក្រេត A អូខ្ចីញ៉ៃ20អីវិញ20ចឹងដាក់ V20 គាត់ច្រឡំបាន167តើមានអ្នកយកទេយកច្រឡំ V20 ចាំរៀបឲ្យស្អែកអត់អីខ្ញុំមានបងខ្ញុំបងបង្ហាញមកខាងក្រោមតុកអឺទៅចាំមើលធ្វើបាទធ្វើ C8 អូប្រហែលបងមិនខ្ញុំមិនដាក់ក្រោមតុកបង្ហាញឲ្យបងមើលក៏បានតែខ្ញុំហត់នឹងឆ្លោយបងឲ្យធ្វើដូចខ្ញុំមិនដឹងបាទបានទៅលើកូនពៅកូនពៅមួយកាត់លេខ2សកួរបាទអញ្ចឹងខ្ញុំដាក់ឲ្យបងមួយទៀតអានេះគឺតម្លៃតែ50ដុល្លារទេ Note 4បាទ Note 4មានមួយគ្រឿងទៀត167ក៏យកបានកូនពៅបានហើយអើយមេមេកូនពៅហ្នឹងគឺម៉ួយម៉ែម៉ួយបាទ158បង158សុំអធិស្ឋានឲ្យកូនពៅចុះសុវណ្ណបានទេបងសុំទោស165មិញបានខ្ញុំអត់ប្រហែលជាបាន165មួយថ្ងៃមិញបាទនេះ168 50ដុល្លារ Note 4ចុយមកស្អាតណាស់បងស្អាតបងណាបាទអញ្ចឹង169 169នេះលក់ឲ្យតែ53ដុល្លារទេបាទ53ដុល្លារដាក់អញ្ចឹងទៀតដាក់អញ្ចឹងឲ្យណាឲ្យមិនឡើយខ្ញុំឲ្យគេបាត់ណា165បាទមកឲ្យដាក់អញ្ចឹងអត់ដល់ត្រូវទេដាក់លេខទូរស័ព្ទ A718 បង A716 មានតែ70អឺ78ដុល្លារបងលេខរៀងទី123បាទលេខរៀងទី123 168គេយកបាត់ហើយអញមិនដឹងទេអូណាទេ capture screen មួយសិនចាំគិតទៀតយ៉ាប់ចុយមកហើយដេញ slide អត់តែគេដេញមួយថ្ងៃហើយមិនដឹងដេញមិនហ្នឹងហើយគាត់កាត់09842464689នៅឯតាក់9ហ៎អញ្ចឹងលេខ
ាទៅឲ្យគាត់អញ្ចឹងត្រូវហើយត្រូវគាត់អញ្ចឹងខ្ញុំទោះដកឃ្លៀនតិចទេបងបងសុភីអើយបងឯងពិបានគេខ្ញុំចុយម៉ាខ្ញុំខុសមានតែមួយ369តាន់ដាក់ផងគេយកបាត់ទៅហើយបាទយក1 53 369 53អរគុណច្រើនជាសំនាងខេបយវាមិនតាន់ដេកទៀតណាម៉ានេះអឺ53អូនជីសិតមានអូនចាំស្អែកមានយកមកຕົកឲ្យ10ដាមណាអញផ្លេចខេអ្នកឯងឆឹងសំនាងខេបយបាទយកបងខ្ញុំយក100ខ្ញុំយក14ស្អីគេ149ណាខ្ញុំយកលេខ1អើយមែនទេបងអានេះ149គេយក1កាត់លេខគាត់បាទ note file មាន100ដុល្លារដាក់ទៅ note file មកអូខេហើយបងបាទអញ្ចឹងតទៅទៀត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 បាទ alpha បង alpha នេះ grade A ស្អាតបង alpha គឺមិនមែន100មែនទេមែន169នេះចូល170បាទ170នេះតម្លៃល្អបាទ170នេះលួយបងក្រដាស់ក្រដាស់អត់មានបាទ170នេះនេះអូលេខគេទៀតអញ្ចឹង170លួយបងតម្លៃល្អ169បានហើយបងបានហើយបាទយកស្អាតអត់អីទេបងបាទ170នេះស្អាតក្រេត A តែ45ទេ45មាន1ដឹងហើយប្រាប់គាត់ហើយ45បងបាទ alpha នេះ45ទេចុយម៉ៅអើយដល់កទៀតបាទ45 S7 ចូលទឹកទេបង100 70បង45 note 5បងតម្លាក់លេខ100ដុល្លារទេបងណាតម្លាក់លេខ alpha 45ណាមយកអត់ទេចប់ហើយ alpha ឈួតសុតអត់យកសារ alpha និយាយត្រង់មកមិននិយាយថាឲ្យម៉ួយនៅក្នុង view 200ជាងទេalpha នេះម៉ែរ៉ែម332ហើយឡើងភ្លឹងហ្មងចុយហ្មងចិត្តសុំទោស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 មកគេយកបាទមានតែម្ដងទៀតដល់កបាទចុយម៉ែដាក់យូរនេះអញអូបាទនេះស្កែនក្រយ៉ៅដៃ2បាទ145ឥឡូវខ្ញុំយក164អត់អីទេកាត់លេខ164មួយកាប់ស្គីនមួយសិនចាំនិយាយនេះទៀតស្អែកទៅទៅទៅអញយល់បាទតើគេបងបាទចាំខ្ញុំនិយាយស្អែកតើខ្ញុំខទៅចាំដូរតាមនឹង170គេយកបាត់ទេបង171បាទ171នេះគឺស្កែនក្រយ៉ៅដៃនៅខាងក្រោយបាទ40ដុល្លារទេមាន2គ្រឿង171ម៉ែអើយបាទ171តម្លៃល្អបងតែ40ដុល្លារទេពេល10យកម្ដងអីគេណែបាទ40ដុល្លារ171បាទ171លក់ឲ្យថោកបាទ171លក់ឲ្យតែ40ទេបងមិនទិញនឹងធ្វើមិនទេបងអើយពេល10យកមួយទៀតអរគុណច្រើននេះពេល10ជប់អញយកសិនពេល10អូចង់កញ្ញាញ់ខួរបងអើយ136ទៅពេល10 171យកបាទមេញវិចិត្រនេះមនុស្សមហាសែនឆ្លាតលើលោកបាទជួបមុខអីបើកផាត់ម្ដងតែញ៉ោតារបស់ល្អហើយចាំមើលដល់ជប់ជប់ទៀតមកប្រងដេកប្រងពូននេះកាច់យកទុកឲ្យគេខ្លះទៅអត់បាទ171 40ដុល្លារយកទៅឯងឯងនេះព្រោះលោកថាភ្នៀវថាឲ្យអត់មានរបស់ហិសាមេញវិចិត្រហ្នឹងមកអាប៉ែមេញវិចិត្រហ្នឹងណា171 40មេញវិចិត្រហ្នឹងនោះឲ្យឃើញក៏ដាក់ឯងនោះពីខាងនេះយកមួយទៀត
បាទស៊ីថាអរគុណចាមណូតសិចអត់មានទេបងមានណូត FE ម៉ូណូត A175បាទសេកេងយ៉ាយដៃគួតចុយមកសាយទៅវាស្គេងយ៉ាយដៃអើយអញអញឡងឡប់ថ្ម2800ទៅមើលអាម៉ាហ្នឹងចាំសោចទៅមើលឲ្យមើលថ្មនេះ2800មីលីអំពែហើយទៅមើលឆ្នាំផលិតវា2018 2017ខែ10ហើយ40ចប់ប៉ូលីនហ្នឹងអត់បានទេគេយកបានហើយ103យកមួយចាំមើលនេះមេវិចិត្របន្ទាប់ពីមេវិចិត្រមកយកមួយចត្រា KA ហ្នឹងអត់ដាក់ទេស៊ីថាហ្នឹងដាក់យូរជាងគេមកបានអាកូនអឺបានសូជាតនេះវិញអេសូជាត103សូជាតណាគឺឲ្យសូជាតចូលក្រុមឆែបឆែបនេះសូជាតឲ្យសត្រាទៅស្អែកសរុបលុយមកដល់សរុបលុយមកមកអីទេនិយាយលេងអញ103អា103នេះឲ្យសុជាតទៅឲ្យសុជាតបាទឲ្យសុជាតទៅឲ្យសុជាតនេះអាហ្នឹង103នេះ103អង្កត់លេខមក012អរេអាហ្នឹង012 80 24 21អឺប៉ូលីនឲ្យប៉ូលីនប៉ូលីននេះប៉ូលីនអាចាំមិនថា372អញមើលច្រឡំណាស់ងុយដេកហើយ372ពេអាស្អីគេនេះពេសែនបាទsilver size អត់បានទេអធិស្ឋានទេបងអើយសត្រាបាទសត្រាអរគុណច្រើនសត្រាហ្នឹងមិនអីក្រុមប៉ូលីននេះប៉ូលីនបានទេបងអើយបាទលើកទី3ហើយលើកទី3អានេះពេត P30 line បាទ199ទេ100បាទអីគេបាទគេមុនឲ្យបងយកនេះ5ដើមស្អែកយកបាយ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 ហ៎ដឹងហើយដឹងហើយសត្រាសវ័តផ្សាយបាន note 5មកតម្លាក់លេខមកចុយអា V10 នេះចុយមកហ៎ចុយមក53111នេះអត់មានហ៎ចុយមកមនុស្សយើងប្រែប្រួលលឿនមែនដំបងដំបងថាយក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 ឥឡូវតទៅពេលមានវ៉ាន់អត់មានអ្នកយកវិញហ៎របស់គេហ៎ចង់ងប់ណាវ៉ាន់នឹងហ៎ណាមានធំមក note 8មានចំសួរមកអញ្ចឹង note 8 230ឯង P10 line មានដែរនេះ163 163 70បងមេចិត្តនឹងបាននៅចិត្តដាក់មកកេះផឹកពីរអ្នកមកអាផឹកដូរមុនចាំមើលមកសួរសួរតែអត់ដឹងអីហ្នឹងនេះតើមកចិត្តទៅវា P10 line មិនមែន P30 Pro ទេណា P30 line P30 line 199172 V10 50អត់ទេបាទខ្លាំងចិត្តអាឡែនតាមសួរបងប្អូនយកអស់យកនេះអីគេយកនេះយកល្អផងចិត្តអាឡែនទៅសួរបងប្អូនយកអស់យកនេះយកល្អផងបងបងអាអីអីគេមុខហ្វូស្មួយគេបាយបាយបងស្អែកយកចាន់ចាយអើចាន់ចាយដាក់លេខមួយមកចាំមើលស្អែកសេរីឲ្យមួយចាក់សោដាក់សោដាក់សោរកាចាអញ្ចឹងអូមេហ្គាចុយម៉ាយកនៅអាណានៅដល់កមេហ្គា36ល្អទាំង3បាទដាក់លេខលឿន173 173 36លឿនឡើងដឹងយកអាណាទុកអាណាទេដល់វាច្រើនពេកទៅចង់ខ្ចោចចាប់បាទមក
ដេកអស់អត់តាន់ឡាយស៊ីខ្ពស់ខ្ពស់ខ្ញុំប្រាប់ឯថាល្អគឺល្អឯថ្ងៃហ្នឹងបាទកាន់ថ្មទេអីសូនេះឈួត36លឿន173មេហ្គាអេក្រង់ធំគេលេងរាល់ថ្ងៃគេលេងហ្គេមបានទេអត់បានទេ36ណាលេងហ្គេមបានឈួតបាទគេលេងទិញទូរស័ព្ទថ្លៃអូនគេទៅទិញអាទូរស័ព្ទថោកថោកលេងហ្គេមអាសំណាងគេបយវាមិនតាន់ដេកទេវាបកាច់អីមកហ្នឹងហ្អាយមើល Facebook អីហុញហុញហុញជួបម៉ាញតិចហុញហុញហុញជួបម៉ាញតិចអើចាប់បាទឥឡូវដាក់នេះមួយទៀតហ173បាទ173យកមួយហើយ172 150អូអត់បានទេបាទ173យកមួយបាទនេះ174មិនបាច់អត់ស្អែកមកគេថាយើង live ដែរផ្លេចយកមកផ្លេចដាក់វា live ហើយបងណែគាត់ត្រូវរង្វាន់ហ្នឹងស្អែកមកយកអានេះផងព្រោះគេយកអានោះហើយនៅសល់ទូចទេបាទហ៎អីគេអឺ36ហ្នឹងបាទដែរទេបាទ Q7 65ដុល្លារចុយមក Q7 អាប៉ែនោះឃើញទិញយកបាត់ទៀតហ៎អាប៉ែនោះអាប៉ែដេកបាត់ហើយបើចង់និយាយថាមានលេងហ្គេមទេបងថ្ងៃនេះហើយអូនអើយបងខ្ញុំថាលេងហ្គេមអានតឡាយទៅចោលទៅអាំងមកដេកវាមិនបានដេកទៀតស៊ីសាច់លេងហ្គេមបានបងយកប៉ោះសហ្នឹងឯងដាក់សឲ្យបាទនេះ65បង174អត់បានលេងហ្គេមទេដល់ស្អែកអើយអូនឯងទីខលរហូតហ្នឹងហត់លេងហ្គេមទៀតមកតម្លៃ65តម្លៃ65បងតម្លៃ65មក65 174បាទមេហ្គា30អត់បានទេអើយបងបង Q7 ណោះអត់បែរនឹងយកមែនណាជួសបាន130ភូសេតធីម2សបាយប្រៃអត់បានទេបងអើយភូសេតសែលលេខបងឯងទុកមួយសែលលេខចំណាសៀមរៀបនោះណានឹងត្រូវអត់ទេបាទនេះគឺ S10 Plus ទៀតហើយបាទ S10 Plus នេះគឺល្អ174គេយកឲ្យកូនស្អីគេនោះនឹងឲ្យកូនវិរៈដាក់ដែរខ្លាំងមិនបាននៅមុខអីចង់ថាណាអានេះមានណាមានច្រើនបាទចង់បាន S10 Plus complete magnetic បាទមានច្រើន Nova 3E សុំមើលអូបងអើយខ្ញុំមាន135លក់ឲ្យថ្ងៃដល់130ទៅបងប៊ុនណាគាត់មើលរហូតចាំមើលអា Nova 3E ដាក់មកបងខ្ញុំលក់ឲ្យថ្ងៃ131ខ្ញុំឲ្យ full set ឆាំងសាក់កាសសូមដោយសារថ្ងៃមែនទេ V3 ទេហាក់ V3 ហ៎អូមែនណានេះហងមែនណាស្អីគេ Nova CE ខ្ញុំមើលថា Nova CE V3 មាន135លក់130ឲ្យម៉ៃមួយបាទលក់130ឲ្យម៉ៃមួយដាក់លេខមក103ហ្មង80នេះបង75ហ្មង75មានគ្រឿង85 full set ខ្ញុំដាក់85ឲ្យហ្មងអែមយកឈីសាច់2018អើយអែមអើយឌីដលអែមអីគេអែមខ្ញុំស្អីគេនេះចាំមែនអស់ស្អែកអាយងុយដេកទៀតអាសអាមិនចាញ់នេះបងប្អូនឲ្យគាត់ចង់ម៉ាំងបាទ Q6 Plus បាទ Q6 Plus នេះ58ដុល្លារបងនេះល្អបាទចំពោះ Q6 ធម្មតា48ខ្ញុំថាមាន Q6 ហ្នឹងមានបាទមាន
ប៉ុន្តែអត់តាន់លក់ថ្ងៃហ្នឹងទេបាទកុំឲ្យគេរកអត់មានឈូសេះនេះមិនតិចលក់ដាច់48រកតែទូរស័ព្ទលក់អត់មានទេបាទហើយអា Q8 មិននេះ58ខុស10វាបាទ174ទាត់ដាក់លេខបង174ណាគេម៉ែគេអូគេយកបានហើយបងយកឈៀវយកគេយកគេយកអា174 Q នេះបាទណាហើយបន្តមកទៀតគឺ A530 បាទហើយអានេះដូចជា A ហ្មងណាអានេះ A530 បងអានេះ A530 150 150គឺ175 150 150បងណាអានេះគឺ A5 A ស្អី10ប្រមាណ18បង150 150អានេះ A7 A7 18 RAM 464មក RAM 464 150បាទហើយដំចុំឡាយដល់យប់តែម្ដងផងបងបាទ F9 plus មានមែននេះបងបញ្ចប់ការងារឥឡូវងួយដេករៀងខ្លួនហើយបាទនេះដូចជា V ស្អីគេនេះមិនហ្នឹង200ជាងទេ A50 បាទ220ដាក់មួយគ្នាវាទៅតាណាមិញ A50 មានអាយុណាអូខេតាណាអូឡប់យកនេះ A50 អត់មានអាយុទេ Q សិចដូរយក A77 មកមើលសិនយកមកបងដូរបានអត់បានទេបងអើយគេយកបានទេមិញគេយកបានមាន Q A plus ស្មើ Q សិចដែរទេហើយតម្លៃថោកជាងយក Q A plus ក៏បានណាបាទតទៀតដូចជាអស់ហើយប៉ុន្តែខ្ញុំចង់បង្ហាញជូនថាណា Note 4ហើយបាទនេះគឺ A818 ដែលបងប្អូនតែងតែរកហ្នឹងបាទនេះតម្លៃតាម115ដុល្លារទេបងណាបាទ115ដុល្លារមានប៉ុណ្ណឹងគ្រឿងហើយនឹងគេហៅថាពណ៌នេះស្អាតបងណាអានឹង S10E បាទ360បាទពណ៌ស350ខ10ដុល្លារបាទមានគ្រឿងឲ្យធម្មតាមានឆ្នាំងសាក់ធម្មតា S10E បងបាទយប់ហ្នឹងអត់មានទេបងអានឹងអត់មានទេបងឲ្យរកស្អីគេហោះអានឹងអត់មានទេរកស្អីគេនោះហោះអានេះនឹងអត់មានទេជាស្អីបាទអញ្ចឹងតោះលើនេះបាទអញ្ចឹងភាសាយប់នេះគឺមានតែប៉ុណ្្នឹង Q8 អត់មានទេ Note 8 Plus អត់មានទេបងបាទអញ្ចឹងអស់ហើយស្អែកខ្ញុំនឹងថតអ្វីនៅនៅលើតុកនឹងឲ្យជូនសម្រាប់បងប្អូនណាដែលត្រូវការ comment ចាំអាចទិញបានអឺបងថាមិនមិនតបខ្ញុំអញ្ចឹងបងសួរថាខ្ញុំបានអីខ្លះអឺបងមកយក24គ្រឿងតែមិនដឹងថាបានអត់អត់បានបងបានទាំងអស់តាមានបានទាំងអស់បងអឺជីសិចយក2018 blue ដាក់ឲ្យបងឯងហើយបងពណ៌ blue អរគុណចាន A50 មិញ220បានអញ្ចឹងខ្ញុំបានបាទប្រអប់នេះបើមានអ្នកយកតែ63ទេបាទ Huawei X ប្រអប់បាទ F9 plus ក៏មានដែរ256 290ដុល្លារបានអញ្ចឹងខ្ញុំបានមាញ់តិច smartphone
បាទក៏សូមថ្លែងអំណរគុណមកបងប្អូនទាំងអស់គឺបានទស្សនាការ live នេះដល់មិនថាចប់ទេគឺសឹងតែចប់ទៅហើយក៏ប៉ុន្តែដោយសារយប់ជ្រៅពេកគឺមិនអាចបន្តការ live តទៀតទេសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបន្ថែមមកថ្ងៃនេះគឺអត់មាន2សេរីបាទគឺអត់មានពេ9ផ្លាស់1ហើយនឹងប្រភេទអី model អីមួយទៀតទេដែលអត់បានបង្ហាញជូនបាទ G7ក៏ប៉ុន្តែខ្ញុំនៅមាន model នឹងទេសម្រាប់បងឲ្យត្រូវការគឺមានបងសរុបខ្ញុំប្រមាណកូនវិរៈហ្នឹងខ្ញុំខតជូនស្អែកអញ្ចឹងសង្ឃឹមថាបងប្អូនជួយ share និងជួយ like complete ហើយជួយគ្រប់គ្រងមកវីដេអូ clip ដែលខ្ញុំបន្តការធ្វើនេះដើម្បីឲ្យបាញ៉ាំងឲ្យកម្មវិធីនេះកាន់តែល្អជាពិសេសជូន promotion នេះជូនពុកម៉ែបងប្អូននៅតាមបណ្ដាខេត្ត complete share ឲ្យសោះខ្ញុំផ្ដាំឲ្យផ្ដាំទៀតណាបាទដូចជាកូនវិរៈដូចជាបងរូតបាទក៏បងនៅកពតមេញវិចិត្រម៉ួយដែលតែងច្រើនហ្នឹងតែចូលក្នុង Facebook អត់ឃើញស្ទះគឺឈប់លក់ឲ្យមកបាទនិយាយលេងទេមកជួយស្ទះហើយដើម្បីឲ្យ promotion នឹងកប់សេរីជូនបាទអញ្ចឹងខ្ញុំបានមិនតិចគ្មានអ្វីដែលនិយាយទៀតទេបាទយប់កាន់តែជ្រៅដំណើរកាន់តែដេកបាទពុកម៉ែបងប្អូនកំពុងតែសម្លាញ់លក់ឲ្យយើងហ្នឹងអង្គុយ live លេងទូរស័ព្ទជួបគ្នានៅថ្ងៃស្អែកខ្ញុំបានបាញ់តិចសូមអរគុណសូមជម្រាបលា